บากบาเหืองตะบงหลายยังกับบานเคยตัวไอพอบาเยอร์นั้งปังสตอยกับลงไปได้ก่อนนั้งกับบงตะบกหาไปเชียร์คนบอกก่อนได้ตัวไอพอบาเยอร์นั้งคือมีชิโมทาโปรริกในเป็นนั้งขนมจะตะบกกอดกระทางงอว่าไอบาบกหาเมลังเลิ้งพายจิมรู้ที่โดยใช้กำปูมนุษย์จึงคลังแต่ประมาณเนี่ยได้กำปูได้ชอมเมอร์โปรรีนั่งใบจะเมียนเพียสบายได้เตอร์เวงไปผัวทาโปรรีนั่งเมียนเพียบรีจำรานจะร้านขนมระยะเปปีเบชนามจองกรอยนี่ท้ายทาการประลองเทอร์แต่ขนมกำลังอีแรงและบอโปรรีเนี่ยเปคามกนั่งนั่งมาเมียนปัญหาไว้สำหรับโปรรีนุไลการมาดอเปย์ไปท็อปเยอะกับบานเคยทาการประลองโจเทอร์แต่ไอ้นั่งกับบานมาดอไลในขนมน้องเมียนมันดูมันเดียเชิญคลาเมนเต้เดอร์จอชโมจังนะหายขนมน้องกับเมียนโปรรีบ่อยยังได้โดยให้โอนใส่ตัวพี่เอวไว้เยอะในเมนชมัวทาอาลิซานั่งสบายได้ดีคลาเมนเต้เนปได้เคยโปรริกมาดองเตียดใหญ่ตั้งอริยะเป็นปีชนะมาให้ได้โปเกตังปีนั่งอัดบานจุบขณีอ่ะไอ้เนปโนได้คือเดซาตายโปรริกบ่อยเยอะนั่งมาประลองสกสกหดตัวเวงบัดอาดังทากอดออนให้กำซาอัดเห็นประกุดไปเจงมวยเกย์จังเตอร์ตายเลยนั่งโอนอาลิซาบ่อยเยอะสบายจัดคลาเมนเต้เนปได้เคยโปรริกนั่งตลอดมาทเวจีแนบซองเปลงมาดองเตียดมาตัวไปเจอโอนอาลิซาบ่อยเยอะนั่งบานละเฮืองดอมมาระบอกกอดยานากระดอยกับบรรทัดก่อนไอ้ประตูโอนอาลิซาบานโอตีพวกการนั่งกอดมาประลองฟื้นจีแนบซองเพลงนั่งมีอายุ30ชั่วโมงบัดนี้จะง่ายกอดอบานเกิดตกมลจีต้องมาได้เป็นไว้จำต้องเดินเมียนสมาร์ทเพียบทำเอฟเรนั่งเกมมาประลองฟื้นจีแนบซองเพลงนับใบตารางแรงเตยแรงปราดยาเปตรำแต่ปีชั่วโมงแต่บ้านอ๋อไฮบอโปรริกเว้งอายุ30ชั่วโมงหายเอฟเรนเตียนจะง่ายกอดกับบานดอกทอยลางเดินเลือพนมไทยซานบักฮาร์ฟิจิคนบอกกอดซันเตอร์จะมาประลองมาดองเตียนโดยหายโอนาลิซากับจังเดินทาตาโปรริกนั่งบัดมกตนาปีชั่วโมงนั่งหล่อจังเต๋อโปรริกกับมาแผ่วกาพัทธากอดบานลางตะเลอพนมมุ้ยวักหัดจมวยนังเรียนจะบองแนบซองเพลงดนตรีเตี้ยนตะเลอนั่งคลิมนุกกับสัตว์ตะเมียนโปรมาเนี้ยพักจอมเสียตะแป๊ะมันยายใจจ้องจมวยนังโอนาลิซาไปเคยจังโปรริกกับบานสำรวจจมวยนังอาแปะนังติงตุ้ยดอยดะได้เลือกเกย์ถนอมถนอมให้แผ่วบ่าอาแปะนังสกาวรอมซันเตอร์บ่ายเจียแปะนังดะเฮียงโฉไล่ยังตอนรุ่ยไปหมดพ้องอาแปะนังกับจับประดามใบแบบปูมอชโกลไฮสลับชังขบคณิตเป็นการยาบาดีคลั่งโดยให้โปรริกกับบานบัญชีแผ่วเนี่ยออกเนียนในกลายนังทาอันนังไออัตปนในสระอันจังไอมนเปพักซีเถื่อแจกกัดกูคลาพองประตอมมอกโอนาลิซากับบานประโกนสมบทประลองต่อไอโปรริกให้จุนโปกอดอจกใจขนมกาประลองลางเตจีแรงนั่งเนื้อไปได้โปรริกเลือกสมบทนังมือเต้กอดมีนกาแกงยี่คลั่งได้กอดตัวบานเล็กเรียงตีสายสปีสายสปีเวียคือจีเล็กซอยคลั่งเหม็นเต้นในขนมจีบดอกบกอดไปจังบดอกคางแขวโปรริกกับบานจุบนังในรีมันแดดเตี้ยได้เมชัวทาริโอเนตกอดกับบานสมโตริโอเนตได้ซาตายกอดนังบานตกไอเนียงจำอยู่ให้เลยนังได้กอดบานจอชโมชอไอหวยหัวเราให้กำลังไปเดินใหญ่จมวันนังโอนริโอเนตนังได้โปรริกบอกเยอะอดเมียนมือหมกเนียงดีใหญ่เต้โปรริกมือตากลายอบไปบอกเกนังโดยเนะมือเนะคอมมอนคางโคมได้กันเลยมามือคางขนมอันไหนเว้งขบคณีมินกาพยาบาลจีคลั่งเนเปได้เคยสนามบาดใดดับบอปโรรินั่งจอบอากราดบอแปะมวยนั่งอันนั้นไอจีมูลไฮด์ดาแปะนั่งสลับบอมแมนอ่ะแปะนั่งสบังไอตีชีวิตแซ่อ่ะแปะนั่งได้คือจีเนบซองเปรงแรงเอดอกคลังปากายมาเนี่ยเดเมียนชโมธาโดมอลงอใบคณียังคอนดับโปรริดได้ไปเลินติดซอกทงนบันนังไอจ้องงอมดับโปรริไวเตียนดังคลังบับบันนาต่อจังเต้โอนาลิซากระเหียงแกงติดได้ไฮเนี่ยกระจับดาวชงเอาขนมจัตตาตาโปรริดนั่งบานหัดไอเกคลาเฮอร์อยากเปปีชนามจ้องคอยนั่งบานคอนดับได้ในเลยอากรอหลังพองอากรอบบับบันนังไอกันมาดอกระไรระบอโปรริดยืนไว้เงาเลยนั่งยืนเคยท่าดอกแวะเกวกับปูคลังกะโลไอยังเต้ท่าขบสตองดาโจบลองกาดตายใบมือใส่โปรรีเนาะมาเอ้ยใส่ตะมาให้โปรมาสมเข้ามาเนื้อเป็นนักเนื้อตุ้ยนัดโดยเหียงเมียนกาเกียงติดได้ก็ได้ซาแต่เคยทาโปรรีนั่งเมียนอายุ30ปีชนะบาดาห์เหียงจะนานติดพอต่อไปนั่งกระดอแวะวัวธรรมปอลเวตมอนดับใบจัดถนัดยังเคยทาข่อยปีนัดตีติดวัวหายเกตตัวบานแรงดีแรงซีแรงเอยังเตอร์ก่อนตายโปรริกบอกยังไม่ขอเกี่ยวเมียนทำมาโปรเวตมนต์ครองครุ่นส่งใบต่ำติดซ้อนใหญ่เต้ตัวตัวบานแรงเอฟท่านี่เหม็นเอฟธรรมดานะคือดอกเอฟเตียนออนจึงเอฟเตียนใหญ่เต้กะมองไปเคยยังขบคะแนนอะไรนั่งจับดามใหญ่มึงไงโปรริกไอ้ผู้โปรเกะได้เคยนาเกออนดอกธนาหนังดีก่อนตายเนื้อไปเด็กโปรเกจิงพบเสียบตาดมบานเวตมนต์นั่งก็จับดามใบพอต่อไปนั่งเตี้ยกระดอลเวียฟื้นเตะไว้บาสะเวตมนต์ดอกจังดังทาไปกับเพียบในมวยในมวยนั่งไอ้ไปจึงดมเอกบานคลังดอกกำเริดแน่ហើយលក្ខណៈពិសេសនៃអាបាសៈវេទមន្តនឹងដែរគឺវាត្រូវបានបង្កើតឡើងដោយស្លាយវេទមន្តស្វិតស្វិតនិយាយទៅអ្នកមើលរឿងអ៊ីសាកៃច្រើនស្គាល់ហើយថាអាស្លាយនឹងវាជាស្អីគេនៅពេលដែលប្រូរីកបានឃើញបាសៈស្លាយវេទមន្តនឹងភ្លាមប្រូរីកក៏បាននឹកទៅដល់ការវឹកហាត់របស់គាត់ជាមួយនឹងរៀនច្បងរបស់គាត់ម្នាក់ដោយកាលហ្នឹងគាត់ក៏បានវាយបាសៈនឹងដែរជាពិសេសអាបាសៈគាត់ហ៊ានវាយនឹងគឺបាសៈពណ៌មាសហើយអាបាសៈពណ៌មាសនឹងវាតាន់ជាងអាបាសៈពណ៌បៃតងដែលគាត់បានឃើញលើនឹងទៀតនិយាយទៅតាន់ដូចចំកឡងអញ្ចឹងនៅពេលនឹងដែររៀនច្បងរបស់ប្រូរីកម្នាក់ហ្នឹងក៏បានឲ្យប្រូរីកហ្នឹងហ៊ានវាយអាបើសាក់ពណ៌មាសហ្នឹងមួយថ្ងៃ 50,000 ដៃរហូតតតបែកប្រសិនបើជាប្រូរីកអាចធ្វើរឿងហ្នឹងបានសម្រេចពេលណានោះរាងកាយរបស់ប្រូរីកនឹងខ្លាំងជាងមនុស្សធម្មតារាប់លានដង
ចំណែកឯសមត្ថភាពរៀនច្បងរបស់ប្រូរីតម្នាក់នឹងវិញគឺខ្លាំងមែនទែនដោយគាត់គឺអាចវាយបាវសាក់ពណ៌មាសនឹង3ចំនួន200ក្នុងពេលតែមួយដោយប្រើតែកំដាប់ដៃរបស់គាត់តែម្ដងតែប៉ុណ្ណោះកាន់មកដល់ពេលឥឡូវវិញការធ្វើតេស្តរបស់ពួកគេក៏បានចាប់ផ្ដើមនៅពេលហ្នឹងក៏មានប្រូម្នាក់ក៏បានចាប់ផ្ដើមមុនគេដោយគាត់បានប្រើវេទមន្តកម្លាំងរបស់គាត់នឹងវាយទៅលើបាវសាក់ហ្នឹងបើមើលទៅតាមសមត្ថភាពរបស់គេទៅដូចយ៉ាងខ្លាំងគួរសមរួចហើយក៏ដល់វេនប្រូម្នាក់ទៀតចេញមកដូចយ៉ាងជឿជាក់ខ្លាំងមែនទែនថៃបានជឿជាក់បើគេកូនអ្នកធំរួចហើយគ្រប់គ្នាក៏ចាប់ផ្ដើមនិយាយដើមប្រូម្នាក់ហ្នឹងឯណាថាប្រូម្នាក់ហ្នឹងដែរគឺជាកូនទី2នៃវងតកោឌូកនិយាយទៅប្រូម្នាក់ហ្នឹងមានអាយុធំតែ11ឆ្នាំទេក៏ប៉ុន្តែសមត្ថភាពគេមិនលំលំនោះឡើយដោយការធ្វើតេស្តធម្មពលវេទមន្តរបស់ប្រូម្នាក់ហ្នឹងគឺទទួលបានចំណាត់ថ្នាក់រ៉េង C រួចហើយប្រូម្នាក់ហ្នឹងក៏ចាប់ផ្ដើមបញ្ចេញមហិទ្ធិឫទ្ធិភ្លើងរបស់គេចេញមកមើលទៅតំណងខ្លាំងមែនទែនតែមានណាដល់ពេលចេញមកភ្លើងទូចមួយហោះតែបុកអាបាវសាក់ហ្នឹងប៉ក់គេក៏តែគេលយណាតែធ្វើម៉េចទេគេកូនអ្នកធំធ្វើម៉េចក៏ចេញលយដែរក្រោយពីបានឃើញមហិទ្ធិឫទ្ធិភ្លើងដ៏ជូររបស់ប្រូម្នាក់ហ្នឹងហើយប្រូរីកក៏បាននឹកទៅដល់ការវឹកហាត់របស់គាត់ជាមួយនឹងរៀនច្បងរបស់គាត់ម្នាក់ទៀតកាលហ្នឹងលេងតរៀនច្បងរបស់ប្រូរីកហ្នឹងបានបង្កើតដុំបាល់ភ្លើងមួយធំខ្លាំងមែនទែនគប់សំដៅទៅរកប្រូរីកនៅពេលដែលប្រូរីកគេចផុតម៉ែឲ្យអាដុំបាល់ភ្លើងហ្នឹងហោះទៅបុកភ្នំមួយឡើងឆេះខ្ទេចរួចហើយប្រូរីកក៏អាចសន្និដ្ឋានបានថាធម្មពលភ្លើងរបស់ប្រូម្នាក់ហ្នឹងគឺនៅខ្សោយខ្លាំងមែនទែនបើប្រៀបធៀបជាមួយនឹងរៀនច្បងរបស់គាត់មិនយូរប៉ុន្មានក៏ដល់វេនប្រូរីករបស់យើងវិញម្ដងក៏ប៉ុន្តែអាអ្នកដាក់បន្ទុកវិញ្ញាសានឹងនៅកន្លែងហ្នឹងដោយយ៉ាងម៉េចអីទេចង់មើងងាយដៀមដាមប្រូរីកដល់កហើយដោយគេបានលើកឡើងពីចំណុចដែលថាប្រូរីករបស់យើងហ្នឹងគឺមានអាយុច្រើនជាទូទៅបើសិនបើជាយើងមិនបានវឹកហាត់វេទមន្តរបស់យើងឲ្យបានល្អកាលពីនៅក្មេងនោះទេនោះពេលអាយុច្រើនទៅធម្មពលវេទមន្តរបស់យើងនឹងមិនងាយរីកចម្រើនបាននោះឡើយដូច្នេះនេះគាត់ក៏បានប្រាប់ឲ្យប្រូរីករបស់យើងនឹងបោះបង់ធំនឹងទៅមិនបាច់ព្យាយាមទៀតទេចំពោះរឿងនេះប្រូរីកក៏បានដឹងខ្លួនឯងយ៉ាងច្បាស់ដូចគ្នាក៏ប៉ុន្តែបើគិតទៅដល់ការវឹកហាត់របស់គាត់កាលពី2ឆ្នាំមុនបញ្ហាអាយុនេះវាមិនមែនជាឧបសគ្គសម្រាប់គាត់នោះឡើយនៅថ្ងៃមួយប្រូរីកអស់កម្លាំងខ្លាំងមែនទែនងើបសឹងតែមិនរួចនោះទេបន្ទាប់ពីបានវាយបើសាក់ពោមាសនឹងហើយក៏ប៉ុន្តែគាត់នៅតែអត់បោះបង់ចឹងនៅតែបន្តវាយវាទៀតដល់ហេតុនេះឥឡូវហ្នឹងគាត់នឹងមិនបោះបង់ចោលដូចគ្នាបើទោះបីជាគាត់ដឹងខ្លួនយ៉ាងច្បាស់ថាគាត់មានអាយុច្រើនហើយក៏ដោយក្រោយពីនិយាយរួចប្រូរីកក៏បានយឺតដៃមាត់សំដៅទៅកាន់បើសាក់ហ្នឹងឡើងបែកខ្ទេចធ្លាយដល់ជាងខាងក្រោយទៀតគឺពិតជាសាហាវខ្លាំងមែនទែនក៏ប៉ុន្តែប្រូរីកអត់ដឹងខ្លួននោះទេថាកម្លាំងរបស់គាត់ហ្នឹងបានមកពីណាហើយគាត់ក៏បានគិតថាប្រហែលជាបើសាក់ហ្នឹងមានបញ្ហាអីហើយតាមមើលទៅពេលឃើញអញ្ចឹងគ្រប់គ្នាមានការគាំងយីខ្លាំងហើយពួកគេក៏ចាប់ផ្ដើមឆ្ងល់ហើយថាប្រូរីកហ្នឹងគឺជាណាគេអីក៏មានកម្លាំងខ្លាំងម្ល៉េះចំណែកឯប្រូដែលជាកូនអ្នកធំហ្នឹងវិញមានការខឹងជាមួយនឹងប្រូរីកខ្លាំងមែនទែនក៏ដោយសារតែប្រូរីកហ្នឹងតដាមចំណាប់អារម្មណ៍របស់គេតែថាអត់អីទេចាំគាត់សងសឹកប្រូរីកនៅវិញ្ញាសាខ້ອຍដែលវាគឺជាវិញ្ញាសាការពារខ្លួនបន្តិចក្រោយមកប្រូរីកក៏បានធ្វើឲ្យអ្នកអខ្នាមានការកាំងម្ដងទៀតដោយគាត់អាចទប់ទល់ក៏ដូចជាការពារខ្លួនរបស់គាត់នឹងពីធម្មពលវេទមន្តកម្រិតទី4និយាយទៅអត់មានណាគេអាចទប់ទល់ដល់កម្រិតនឹងទេសូម្បីតែកូនអ្នកធំម្នាក់នឹងក៏មិនអាចទប់ទល់បាននោះដែរជាពិសេសអ្នកដែលបានធ្វើតេស្តប្រូរីកនឹងមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលដឹងថាប្រូរីកបានប្រើធម្មពលរបស់គាត់កម្រិតទី1តែប៉ុណ្ណោះទប់ទល់ជាមួយនឹងធម្មពលរបស់គេដែលមានកម្រិតទី4រួចហើយអ្នកធ្វើតេស្តនឹងក៏បានសម្រេចចិត្តឡើងមកកម្រិតទៀតឲ្យដល់កម្រិត5តែថាសម័យប្រូរីកនឹងបង្កើនកម្រិតធម្មពលរបស់គាត់ដែរមកកុំឲ្យមានគ្រោះថ្នាក់ក៏ប៉ុន្តែប្រូរីកក៏បានតបទៅវិញថាគាត់អត់ចេះបន្លំកម្រិតចេះបន្លំអីនោះទេគាត់ចេះប្រើតែមកកម្រិតនឹងឯងពេលឮអញ្ចឹងអាប៉ែអ្នកធ្វើតេស្តនឹងខឹងខ្លាំងមែនទែនហើយក៏គិតថាប្រូរីកនឹងចង់មើងងាយគាត់រួចហើយប្រូម្នាក់នឹងក៏ចាប់ផ្ដើមលេងនិយាយអីច្រើនហើយក៏ចាប់ផ្ដើមខាស់ spell កម្រិតទី5របស់គេចេញមកយើងឃើញថាធម្មពលវេទមន្តរបស់គេនឹងគឺមានឥទ្ធិពលខ្លាំងមែនទែនក៏ប៉ុន្តែប្រូរីកឈរធ្វើមុខស្មើធម្មតាស្របពេលជាមួយគ្នានឹងដែរយើងក៏បានឃើញមេតបដល់ស្រស់សង្ហាម្នាក់កំពុងតែឃើញហេតុការណ៍នឹងពីចម្ងាយដោយគាត់មានក្តីព្រួយបារម្ភខ្លាំងមែនទែននៅពេលដែលឃើញឥទ្ធិពលវេទមន្តដ៏ខ្លាំងក្លាបែបនេះហើយលោកមេតបម្នាក់នឹងដែរគឺមានឈ្មោះថាស៊ីលីវីស្ទ័រនៅពេលដែលគាត់ចូលមកដល់កន្លែងធ្វើតេស្តនឹងឃើញថាការធ្វើតេស្តទាំងអស់នឹងរួចរាល់អស់បាត់ហើយប្រូស៊ីលីវីស្ទ័រសឹងតែមិនជឿនោះទេថាការធ្វើតេស្តមួយនេះអាចធ្វើឲ្យមានការប៉ះទង្គិចវេទមន្តគ្នាខ្លាំងបែបហ្នឹងរួចហើយប្រូស៊ីលីវីស្ទ័រក៏បានដឹងការពិតពីជំនួយការស្រីរបស់គាត់ដោយនាងបានប្រាប់ថាទាំងអស់នេះគឺកើតឡើងដោយសារតែសមត្ថភាពរបស់បៃកភិបម្នាក់ដែលមានឈ្មោះថារីកមានអាយុ32ឆ្នាំពេលលឺអញ្ចឹងប្រូស៊ីលីវីស្ទ័រមានការភ្ញាក់ផ្អើលជាខ្លាំងគាត់សឹងតែមិនជឿនោះទេថាមនុស្សវ័យចំណាស់អញ្ចឹងហើយតែមានសមត្ថភាពខ្លាំងបែបហ្នឹងកាត់មកខាងប្រូរីករបស់យើងវិញបន្ទាប់ពីធ្វើតេស្តសេរបស់គាត់ហើយប្រូរីកមានជំនឿចិត្តខ្លាំងមែនទែនថាគាត់គឺប្រកបជាជាប់រួចហើយគាត់ក៏បានរៀបរាប់ការប្រឡងរបស់គាត់ពីមួយវគ្គទៅមួយវគ្គទៅឲ្យអូនរីអូណេតបានដឹងភ្លាមនោះប្រូកូនអ្នកមានដែលមានឈ្មោះថាហ្វ្រីតនឹងក៏បានមកដល់ហោរឿងប្រូរីកព្រោះប្រូរីកនឹងបានតដាមចំណាប់អារម្មណ៍របស់គេពីរដងហើយក៏ប៉ុន្តែប្រូរីកអត់ខ្វល់ជាមួយនោះទេហើយក៏បានគិតថាអូនហ្វ្រីតនឹងប្រហែលជាវែងម៉ែឪហើយចាំគាត់ជូនទៅម៉ែឪវិញហើយចឹងទៅអាអូនហ្វ្រីតនឹងមានការកាំងជាខ្លាំងហើយក៏បានសែកយំពេញនឹងចឹងទៅ
เพลมนุกบองใส่ตัวบ่อโอนฟรีดเดเมจเมื่อท่าเอ็นเจลกานั่งกับบาร์มัดดอลไม่ไอ้เมื่อกล้องมาได้ไปจับพลองให้ไม่ได้จับอะไรนั่งเวงเลยให้เอ็นเจลกาการตุ่งส่งจดโนตีก็ได้ซาแต่เนียงกระทาโปรริกนั่งเทเวอร์อ้อยโอนตัวบ่อเนียงยมจำนายอาโอนริกนั่งกับนาเตียดโดยก็บานยมอวยเพียบบองใส่บอกลวนท่าอาเปะกับบาร์กระจายหยกสายสับเชียงชนามนั่งเธอบาปกอดไปลืมจังโปรริกมินกาแกงหยิบคลั่งไปผูกก้อนแม่นายุสายสับร้องไม่หายก้อนนายุสายจังก้อนนายุสามสับชนามซ้อนนั่งเบนังเอ็นเจลกาอัดกึศไอเฉินโนเต้ให้กับชื่อเปียสมใจบอบโอนพอเกดังสร้องเลยให้เนี่ยกับบานยอดกะดัดลดปะบวยโปรริกนั่งไวเขียนมวยสมาจมวยเนียงแต่มาโดนใบซองสักอ้อยโอนพอร์บอลเนียงไปเคยเอ็นเจลกาบอกสมใจมอก่อนจังโปรริกกับบานเรียบมือให้กับบานก็สมก็เคยท่าสมใจบอลเนียงนั่งคือปัจจัยเกิดกลางแมนเทนให้ท่าโอนเอ็นเจลกานั่งอัดเจฟเฟอร์ไอแตงอ้อสมใบตาสมใจก็เจกุกลุนายได้ตอนท้ายเพลียมนู้โอนเรียนเน็ตกับบานปัญญโยโปรริกท่าการได้โปรริกเรือยอสมได้บอกเกนั่งมินในท่าโปรริกตัวยอสำนาวัยคือมวยสมาวมวยเกย์จอบบาร์ได้ไอ้ไอ้จังมินหึงพ้องแล้วมินหึงตัวระบาลบรรทบปีนั่งโปเกกับบ้านมาดอตีตังวัยคือมวยสมาโดยหายเอ็นเจลิก้ากับบ้านบรรยลท่าการวัยคือมวยสมาขนมวงตะโกระบอนเนียงคือดมเรอไอ้กูปะเด็กปะแดงซองค้างประกันจวบเนื้อและคันมวยต่อจากนั้นโอนเอ็นเจลิก้ากับบ้านดัดเละคันท่าขนมการประโยชน์นั่งบัสันบาจีนาเกจังนู่นแน่นู่นนั่งเถิดเฟอร์ตีตะโกได้ทลายระบอนเนี่ยได้ชนะนั่งจีเรื่องระหุดใหญ่เต้เฟอร์ตีตะโกอ๋อมวยชีวิตตายมาดองบรรทบมอกโอนเรียนเน็ตกับบ้านดังท่าโอนเอ็นเจลิก้านั่งคือเฉียวเมตอบถนัดตีปีโดยนี้มินในท่าสมาร์ทเพลระบอนเนียงคือสมาร์ทนั่งเน็บซองเพลงเดนมินกับดัดแรงบีไปลืมจังโปรริกมินกาแกงจีคลางให้อ๋อสังคมคลางเหม็นเต็มดังท่ามินชีวิตตลอดตะเวงออตุเตพอเลยนั่งกอดทำแต่จีเนียบซองเปรย์ดมีนแรง F แต่บนนอสำคัญอ่อนจึงแรง F ตีดจังไงกอดมีนสมาร์ทเพียวแอนแอตเตอร์ต่อตังจำวยนังโอนเอ็นเจลกานังเอาก่อนท้ายโอนเรียนเน็ตกับบานลึกตึกจัดโปรริกทาไอ้กอดนั่งสมัยตะมือกาได้กอดบกหัดกาวีปีชนามนังเตอร์เวลบะไม่คลาใหญ่เตอร์โปรริกเมนากาเถิดบานกัมปูจึงคลางระบอยืนแต่งบัวเนี่ยนั่งบกหัดกอดดำใบกอดคลายเตอร์จีสมาร์จังมันเนี้ยตรงกรมระบอกีได้จังไงสมาร์ทเพียวระบอโปรริกเนปีนี้ประกาศจีมันอ่อนโดยเอาไว้ได้ครูนกอดกันโนตีไปลืมจังโปรริกกระจับดามินกำลังเจ็ดลางเวงไฮกอดกับบานออกกลโอนเรียนเน็ตพองได้บรรทบมอกกอดกับบานดาสัมได้ตลอดโอนเอ็นเจลิก้าโปเป็นจะได้ตำหนกเจ็ดในเป็นดังนั้นโอนเอ็นเจลิก้าหักใบโดยเจียมินกาโปรยบร้อมขนมกาประโยชน์คณีจมวันนั้นโปรริกส่งใบแต่บันเต็งหัวเนียงบานสกอร์สมาร์ทเพลย์ระบบโปรริกอย่างจะบ้าทากกอดนั่งทำตายจีเน็ปซองเพลย์ดามินแรงกะจิงเกย์ตายบันนอโดยไฮเนี่ยกระจับดามดอกดาวไปจิงสเนียบเตรียมประโยชน์จมวันนั้นโปรริกบะมือตามกาไปจิงสเนียบระบบโอนเอ็นเจลิก้าเต้โปรริกบ้านก็สังเกตดังอย่างจะบ้าท่าโอนเอ็นเจลกานั่งคือมีสมาร์ทเพียบกลดาวนังคลางโดยท้ายโอนเอ็นเจลกากับบัมปราลบืนระบอนเนื้ออย่างลื่นสตูเตอร์จมวยนังพลายดาวกัดสมดาวตลอดโปรริกโดยเนื้อกระตุกนองจะท่าตาโปรริกนั่งอาเกย์ปีพลายดาวเราลื่นระบอนเนื้อบ้านเราระเบียบแน่เหลือไปนั่งโปรริกมีการแกงเจคลางไปพูนระบืนระบอนเอ็นเจลกานั่งเลื่อนคลางเหมือนแตนก่อนท้ายโปรริกกับอาเกย์พอดโดยท้ายโอนเอ็นเจลกากระจับดาวใหญ่ซาคลูนไอที่นั่งท่าใหม่นั่งเกย์ไปทูไดออยตีบาสันจิเกลิงแมนเตนัปโรริกไปให้เจดักกองอบบาได้จำนายอาโอนฟริดเว้งก็จับดามซาบองเกได้ถ้าบองเกนั่งเมนระเบือนโดยเดือดฟลายยังโดยให้โอนเอ็นเจลกากับบานปรับออยโปรริกนั่งสมจ่อจังหอยเตอร์บอมจังวับตีแต่ว่าถ้าโปรริกนั่งคลายจังหอยเถิดเฟื่อจีกระเจาะบอลเนื้อจำเนื้อสำหรับกอดเจ้ากับบานได้เรียมนุโอนเอ็นเจลกากับบานปราระเบือนระบอลเนื้อสู่โจเตอร์มาดองเตียดหายเยอะกับบานดังกาปะทาตามปะเต้ในขนมพเนกระบอลโปรริกระเบือนระบอลโอนเอ็นเจลกานั่งยืดคลางเหมือนเต้นยืดโดยด่างจังแต่หากได้บานจีปีเนี่ยบองโอนนั่งอดครัวไอ้ทากครัวไอ้นั่งเมนระเบือนโดยเดือดฟลาแต่เว้งกอดอัดโยเลยเนี่ยหายกอดกับบานเกย์ปีพลายดาวระบอลเนื้ออย่างงี้สู้แต่มาดองไปเคยจังโอนเอ็นเจลกากระจับดามใหญ่เลือกครัวไอ้ที่ได้ทาพายจีมันนั่งโปรริกเมนสำนางได้บานเกย์พอต่อโพจีทอมัดนะระเบือนพลายได้ระบอนเนียงเมตอบถนัดตีมวยระบอนม้วนก่อมไอเกย์พอดได้ยังไงอะไรนี่บัสันบาจีเนียงสตูโจเตอร์มาดองเตี้ยเนียงมันเจอโนเต้ทาโปรรีนั่งไอเกย์พอดไปพลายได้ระบอนเนียงแบนดอจังเต้เอ็นเจลกากับบานสตูโจเตอร์มาดองเตี้ยก็บันท้ายเลือกนั่งโปรรีกันเนื้อแต่เมื่อเคยระเบือนระบอนเอ็นเจลกานั่งเนื้อแต่ยืดแต่ได้เนื้อไปนั่งโปรรีกับจับดามยำกันนะทาก่อนนั่งไปหายจะคลางได้บานเมื่อเคยเอ็นเจลกายืดจังอ๋อเอาไปได้เอ็นเจลิก้าสตูโจจนมาดอโปรริกก็บ่มรองนังกิจมาดองเตียดก่อนท้ายเลือกนี้เอ็นเจลิก้าใบจีโรตเตะทมอมวยหอกมอจะงับจะเงือหลังไปนั่งดอจังเต้โปรริกดังทากิจเตอร์บล็อกนาเต้บ่อยใหญ่ใหญ่ยังอ๋อบัดทุกใบจีบบะเมื่อกำลังตีระบอลเดียงติดกระดอยก็บันท้ายโปรริกเนื้อแต่ไอกิจพอดโดยท้ายโปรริกกับบานกิจหาเอ็นเจลิก้านั่งคือปัจจิมันทอมาดานโนเต้เนื้อเมนสกิลจีเชิญเตียดงอไปสกิลประกาศยอสไออาคเนียเตะดมหัวประกาศประกันปันนังไอเนธาสกิลบอกเกียดได้คลายทาขมาโปรริกโอนเอ็นเจลกาบอยังกระเจตันใหญ่จับบดอยเตยได้มองเตยทาวิ้งคือจีสกิลปิเซตบอเนียงโดยให้เนี่ยกับบานปราสกิลปิเซตบอเนียงเป็นประกาศสตูโจเตมดองเตียดทายสกิลนังได้เนียงปราบานดับใบดองแต่ปันนอ
នៅពេលហ្នឹងប្រូរីសក៏បានកត់សម្គាល់ឃើញថាល្បឿនរបស់អេនជេឡាកាហ្នឹងគឺលឿនជាងមុនពិតមែនក៏ប៉ុន្តែនៅតែយឺតចឹងក្នុងផ្នែករបស់គាត់ដោយខ្លាចថាអេនជេឡាកាហ្នឹងប្រើស្នៀតតាក់ដូនថ្មអញ្ញេញ៉ៃមកវាយក៏ទៀតដូចនេះប្រូរីសរៀងប្រយ័ត្នប្រយែងជាងមុនយើងឃើញថាអូនអេនជេឡាការបស់យើងបានប្រើស្គីលរបស់នាងពីរដងហើយក៏មិនតែចាក់ខលរហូតអញ្ចឹងនៅសល់តែម្ដងចុងក្រោយទៀតតែប៉ុណ្ណោះហើយអាម្ដងចុងក្រោយនឹងដែរអេនជេឡាការលោតចូលទៅលេងតោតាក់ថ្មនឹងទៀនអញថាមែនមែនដោយម្ដងធ្វើម៉េចប្រូរីសក៏បានដំទៅក្រោមដីម្ដាយដើម្បីកាត់សម្បត្តិរបស់អេនជេឡាការដូចហើយយើងក៏បានឃើញថាម្ដាយរបស់ប្រូរីសនឹងបកកោតទៅជារំដៅមួយធំខ្លាំងមែនទែនពេលឃើញចឹងអេនជេឡាការមានការគាំងជាខ្លាំងហើយក៏បានសម័យថាបើសិនជាឯងត្រូវម្ដាយនឹងទៅមិនដឹងម៉េចទេអញសល់ឆ្អឹងអត់ទេដល់ហើយអេនជេឡាការក៏ចង់ស្គាល់ថាប្រូរីសនឹងគឺជាណាគេឲ្យប្រកាសអីក៏ខ្លាំងម៉េះមានណាគេទៀតអ្នកផ្សងប្រេងអេហ្វរ៉េងហ្នឹងហើយក្រោយពីប្រាប់រួចប្រូរីសក៏ចង់បន្តការប្រកួតគ្នាទៀតក៏ប៉ុន្តែអូនអេនជេឡាការបើយើងក៏បានសុំចោះចាញ់ប្រូរីសភ្លាមភ្លាមតែម្ដងហើយអាសុំចោះចាញ់គេហើយនៅឈានໃຫយលុយទៀតថាថ្ងៃហ្នឹងគេអនុញ្ញាតឲ្យប្រូរីសនឹងឈ្នះគេសិនទៅចាំថ្ងៃក្រោយមកសងសឹករួចហើយនាងក៏បានកលេះកលោះរត់ត្រឡប់ទៅវិញក៏ប៉ុន្តែប្រូរីសក៏បានរំលឹកពីលក្ខខណ្ឌមុនពេលដែលពួកគេវាយគ្នាយោថាណាគេចាញ់នឹងត្រូវធ្វើជាកាជាអស់មួយជីវិតតែថាអូនអេនជេឡាការនឹងគូក្បាលដូចយើងមិនសូវល្អទៅអសោះហើយនឹងក៏បានដាក់មេផាយរត់ចេញពីកន្លែងនឹងបាត់ទៅនៅពេលដែលអេនជេឡាការចេញទៅផុតអូនរីអូណេតក៏បានរំលឹកឲ្យប្រូរីសនឹងធៀមខ្លួនឲ្យបានល្អព្រោះមិនយូរមិនឆាប់ទេរៀនច្បងដែលធ្លាប់ប្រហាត់ប្រូរីសតែប្រមាណហ្នឹងនឹងមកដល់កន្លែងនេះពេលឮអញ្ចឹងភ្លាមប្រូរីសមានការកាំងជាខ្លាំងហើយក៏ចង់ដឹងថាតើពួកគេមកធ្វើអីរួចហើយអូនរីអណេតក៏បានបញ្យល់ថាគេមកចង់ឃើញប្រូរីសនឹងរីចម្រើនដល់ណាហើយហើយបើថាប្រូរីសនឹងមិនទាន់ខ្លាំងគ្រប់គ្រាន់ទេពួកគេនឹងយកប្រូរីសនឹងទៅបង្ខំបន្ថែមកាន់មកដល់កន្លែងជំរំអ្នកផ្សងព្រេងរបស់យើងវិញអូនអាលីសារបស់យើងក៏បានប្រកាសពីលទ្ធផលដែលពួកគេបានប្រឡងការពីលើកមុនបើសិនបើជាការអ្នកផ្សងព្រេងរបស់ពួកគេមានពលិពណ៌ខៀវផុសចេញមកនោះបញ្ជាក់ថាពួកគេបានជាប់ហើយហើយគ្រប់គ្នាដែលបានជាប់ទាំងអស់ហ្នឹងថ្ងៃស្អែកនឹងមានការប្រឡងជុំទី2ដោយវាគឺជាវិញ្ញាសាធ្វើតេស្តសាកល្បងប្រយុទ្ធគ្នាពេលលឺអញ្ចឹងតួអាយផវយុនប្រូរីសចាប់ផ្ដើមកិច្ចក្នុងចិត្តហើយគាត់មិនដឹងមានសង្ឃឹមជាប់អត់ទេដល់ចឹងទៅអូនរីអណេតក៏បាននិយាយថាកុំបារម្ភអីត្រូវមានទំនុកចិត្តលើខ្លួនឯងនិយាយទៅអូនរីអណេតចិត្តល្អខ្លាំងមែនទែនចាំជួយលើកទឹកចិត្តប្រូរីសរបស់យើងរហូតតែប្រូរីសក៏បានគិតថាឲ្យគាត់មានទំនុកចិត្តដើម្បីចូលបើសិនជាគាត់ក្មេងជាងនឹង10ឆ្នាំហើយប្រហែលជាគាត់មានទំនុកចិត្តតែឥឡូវនឹងរៀងវ័យរៀងឆែដែរហើយគាត់អត់មានទំនុកចិត្តនោះទេដល់ចឹងទៅអូនរីអណេតក៏បាននិយាយថាបើសិនបើជាប្រូរីសហ៊ានទៅធ្លាក់អាចនោះការវឹកហាត់របស់ប្រូរីសជាមួយនឹងក្រុមរបស់នាងនឹងគុណជាមុនខ្លាំងជាមុន3ដងងាប់បាបលេងចឹងចឹងអីជីវិតរបស់ប្រូរីសប្រកាសជាចេតរយជាមិនខានក៏ប៉ុន្តែភ្លាមនោះលទ្ធផលប្រឡងរបស់ប្រូរីសក៏បានចេញមកយើងឃើញថាការរបស់ប្រូរីសនឹងចេញអសរពណ៌ខៀវចឹងមានន័យថាប្រូរីសនឹងមានសុវត្ថិភាពហើយយ៉ាតែប៉ុណ្ណេះឯងរួចខ្លួនហើយនៅពេលដែលអ្នកទាំងពីរដើរចេញមកខាងក្រៅវិញហ្នឹងប្រូរីសក៏ស្រាប់តែធំក្លិនអីក្អូបក្អូបឈួលឈួលរួចហើយក៏ស្រាប់តែមានប្រុសស្អាតកូនអវិជនម្នាក់ដែលមានឈ្មោះថារ៉ាស្ទ័រនឹងគឺបានដើរមកញ៉ាយអូនរីអណេតរបស់យើងអាប៉ារ៉ាស្ទ័រនឹងក៏ចាប់ផ្ដើមនិយាយអួតពីខ្លួនគេចឹងណាដើម្បីឲ្យអូនរីអណេតស្រឡាញ់គេដល់សួរនាំអូកាឡាចុះឡើងចុះឡើងទៅពួកគេក៏បានដឹងថាអាប៉ារ៉ាស្ទ័រនឹងគឺជាកូនប្រុសច្បងនៅក្នុងតកូលឌូកអញ្ចឹងមានន័យថាអាប៉ារ៉ាស្ទ័រនឹងគឺជាបងប្អូនប្រការរបស់អេនជេឡាកាជាមួយនឹងអូនហ្វ្រេតដែលព្យាយាមធ្វើបាបប្រូរីសកាលពីលើកមុនហ្នឹងបើទោះបីជាអាប៉ារ៉ាស្ទ័រនឹងព្យាយាមញ៉ាយអូនលីអូណេតយ៉ាងណាក៏នាងអត់មានចាប់អារម្មណ៍ជាមួយនឹងអាប៉ារ៉ាស្ទ័រនឹងដែរក៏ប៉ុន្តែអាប៉ារ៉ាស្ទ័រនឹងនៅតែតបែអញ្ចឹងនៅឈៀលមកចាប់ដៃចាប់ជើងគេទៀតដោយឃើញថាបបាក់ភ្នែកមើលពេកប្រូរីសរបស់យើងក៏បានមកខារីអូនរីអូណេតដោយបានប្រាប់អាប៉ារ៉ាស្ទ័រនឹងថាអូរីអូណេតគឺជាសង្សាររបស់គាត់ពេលលឺអញ្ចឹងប្រូរ៉ាស្ទ័ររៀងកៀងតិចដែរក៏ប៉ុន្តែនៅពេលហ្នឹងអាប៉ារ៉ាស្ទ័រក៏បានកត់សម្គាល់ឃើញការអ្នកផ្សងព្រេងរបស់ប្រូរីសនឹងគឺមានធំតរែង F តែប៉ុណ្ណោះដល់អញ្ចឹងទៅអាប៉ារ៉ាស្ទ័រនឹងក៏ចាប់ផ្ដើមនិយាយឌឺដងថាឲ្យប្រូរីសរបស់យើងតែម្ដងអាដែងថាប្រូរីសនឹងក៏បាកាចាស់ហើយអន់ទៀតមានសមត្ថភាពធំត F រែងហ្នឹងអាចឹងហើយកុំចង់មកបោកគាត់វាមិនដែលមានស្អីស្អាតណាទៅស្រឡាញ់មនុស្សកាកកាអញ្ចឹងហ៎បើប្រៀបធៀបសមត្ថភាពរបស់ប្រូរីសនឹងជាមួយនឹងគេវិញគឺចាញ់គេដាច់អាដែងថាប្រូរ៉ាស្ទ័រនឹងបានខ្លាយទៅជាអ្នកផ្សងព្រេងដែលមានរែង E ត្រឹមតែអាយុ14ឆ្នាំតែប៉ុណ្ណោះមិនដូចប្រូរីសនឹងទេទើបទៅប្រឡងចូលអាក្បាលកាចាស់អាយុ3ជាងហើយហើយលើនឹងដែរប្រូរ៉ាស្ទ័រគឺជាអ្នកផ្សងព្រេងដែលមានរែង E ជាពិសេសគាត់នឹងត្រូវប្រឡងធ្វើតេស្តប្រយុទ្ធគ្នាសាឡបងនៅពេលខាងមុខដោយប្រូរីសរបស់យើងចឹងដែរក្រោយពីអួតពីខ្លួនឯងអស់ចិត្តហើយអាប៉ារ៉ាស្ទ័រនឹងក៏បានប្រាប់ឲ្យអូនរីអណេតរបស់យើងឈប់ខ្វល់ជាមួយនឹងប្រូរីសទៀតទៅហើយទៅធ្វើប្រពន្ធចុងគេវិញទៅវាល្អជាងក៏ប៉ុន្តែអូនរីអណេតរបស់យើងអត់ខ្វល់ពីពាក្យសម្ដីរបស់អាប៉ារ៉ាស្ទ័រនឹងទេដូចនាងក៏បានអបដៃរបស់ប្រូរីសជាប់ទៅនឹងអបបៃរបស់នាងយ៉ាងស្និទ្ធថាតើបាននិយាយថានាងមានសភាពបរោះដល់ល្អម្នាក់ចាំការពារនាងហើយនាងអត់ត្រូវការណាគេទៀតទេជាពិសេសក្លិនខ្លួនរបស់អាប៉ារ៉ាស្ទ័រនឹងវាឆ្ងុយឆួលខ្លាំងពេកនាងទទួលយកអត់បាននោះឡើយ
ไปลืนจังโปรริกบะยังกะจำราดังไอทาคลันชูลตังไปกวาดฮัดตังเดโบนังกะปัดคลันโคนอเปะราสเตอร์นังซะโดยเพิ่งทาเปียสมดายออนเรียนเน็ตบะยังจะดอยคลางเป๊กโปรราสเตอร์นังกะจับดามูมาคลางเหม็นเต้นให้ทาประสันบาเจโปรริกนังจูบกวาดขนมกาประลองประโยชน์เนื้อสารบอนเนเปคังมกกวาดนังมันลึกแรงไอโปรริกนังไล่បន្ទាប់ពីអពៈរ៉ាស្ទ័រនឹងជិងទៅផតប្រូរីកក៏បានសុំទោសអូនរីអណេតព្រោះមុននឹងក៏បានហៅអូនរីអណេតថាជាសងសារបស់គាត់ដោយមិនបានសុំអនុញ្ញាតជាមុនក៏តែអូនរីអណេតអត់មានបានប្រកាន់ខឹងអីជាមួយនឹងប្រូរីកនោះទេតែវាបាយធ្វើឲ្យនាងសប្បាយចិត្តទៅវិញនៅពេលដែលប្រូរីកហៅនាងអញ្ចឹងនិយាយរួមប្រូរីកធ្វើអញ្ចឹងគឺគ្រាន់តែចង់ការពារនាងតែប៉ុណ្ណោះកាត់មកខាងប្រូរ៉ាស្ទ័រឯនេះវិញឥឡូវនឹងគាត់កំពុងតែអង្គុយដកមេសៀវរាំងក្តៅចិត្តហឹងបាញ់បាញ់ហ្នឹងនិយាយទៅគាត់ខឹងចិត្តជាមួយនឹងប្រូរីករបស់យើងខ្លាំងមែនតែនភ្លាមនោះក៏ចាប់តែប្អូនប្អូនក្បាលខូចបកគីទាំងពីរនាក់ហ្នឹងក៏បានមកទូប៉ិតគេថែមទៀតថាប្រូរីកនឹងបានធ្វើបាបពួកគេពេលឮអញ្ចឹងប្រូរ៉ាស្ទ័រគឺកាន់តែត្រឡែងបានហើយហើយគាត់គឺត្រូវតែសងសឹកប្រូរីកវិញឲ្យទាល់តែបានមិនយូរប៉ុន្មានក៏ដល់ពេលប្រឡងប្រយុទ្ធគ្នាសាឡបងនៅពេលហ្នឹងប្រូរីកមានការប្រួយបារម្ភខ្លាំងមែនតែនខ្លាចតែជួបអពៈរ៉ាស្ទ័រហ្នឹងក៏តែអូរីអណេតក៏បានប្រាថ្នាធ្វើចិត្តឲ្យធម្មតាធម្មតាទៅវាមិនតែមានភាពចៃដន្យដល់ថ្នាក់ហ្នឹងទេភ្លាមនោះក៏សាតែមានបារម្ភម្នាក់ទៀតបានមកស្កាត់ជួបប្រូរីកដែលគាត់មានឈ្មោះថាលីងហើយគាត់ក៏បានប្រាប់ប្រូរីកថាប្រូរីកហ្នឹងគឺត្រូវជួបគាត់នៅពេលប្រឡងខាងមុខហ្នឹងនិយាយទៅគាត់គឺជាអ្នកមើលការខុសត្រូវជាមួយនឹងបេក្ខភាពទាំងឡាយដែលមានលេខរៀងចាប់ពី 4,200 ឡើងពេលលឺអញ្ចឹងប្រូរីកសប្បាយចិត្តខ្លាំងមែនតែនព្រោះគាត់នឹងមិនយល់អពៈរ៉ាស្ទ័រហ្នឹងនោះឡើយក៏តែប្រូលីងបែរជាមានចម្ងល់មួយថាហេតុអីបានជាប្រូរីកហ្នឹងមានអាយុច្រើនហើយតែបែរជាចង់ធ្វើជាអ្នកផ្សងព្រេងទៅអីទៀតដល់ចឹងទៅប្រូរីកក៏បានបញ្យោប្រាប់តាមដំណើរចឹងទៅថាវាគឺជាក្តីសម័យរបស់គាត់ហើយបាននិយាយទៅហើយគ្នាដឹងចិត្តដឹងថ្លើមគ្នាហើយប្រូរីកក៏បានសុំឲ្យប្រូលីងនឹងជួយណែនាំគាត់ផងក្នុងការប្រឡងខាងមុខនឹងព្រោះប្រូលីងគឺមានបទពិសោធន៍ច្រើនជាងគាត់រួចហើយប្រូលីងក៏បានយល់ព្រមឲ្យថាគាត់នឹងជួយប្រូរីកនឹងឲ្យអស់ពីសមត្ថភាពរបស់គាត់តាមដែលអាចធ្វើបានក៏លេចមកមើលខាងក្រោយពួកគេឯនេះវិញយើងឃើញថាប្រូរ៉ាស្ទ័រនឹងកំពុងតែលួចស្ដាប់ពួកគេនៅពេលដែលពួកគេបែកផ្លូវគ្នារៀបចំខ្លួនក្នុងការប្រឡងនឹងប្រូរ៉ាស្ទ័រក៏បានស្កាត់មកជួបប្រូលីងព្រោះគាត់មានរឿងចង់និយាយជាមួយគ្នាបើយើងមើលទៅកាន់ទឹកមុខរបស់ប្រូរ៉ាស្ទ័រទៅប្រហែលជាមិនមែនជារឿងល្អទេតាមមើលទៅកាត់មកក្នុងបន្ទប់រងចាំរបស់ប្រូរីកឯនេះវិញយើងឃើញថាប្រូរីកដូចជាញ៉ាំញ៉ែមដល់ហើយដូចអត់មានអីប្រួយបារម្ភដល់សោះនិយាយទៅគេអស់បារម្ភហើយព្រោះគេបាននិយាយត្រូវហើយគ្នាជាមួយនឹងប្រូលីងឯហ្នឹងតែមានណាភ្លាមនោះអ្នកនំពាកក៏បានប្រកាសប្រាប់ពួកគេថាប្រូលីងឥឡូវហ្នឹងគឺបានឈឺបាត់ហើយពេលឮអញ្ចឹងប្រូរីករៀងឆ្ងល់បន្តិចដែរទើបជួបគ្នាមិនសោះមិនឈឺភ្លាមភ្លាមអញ្ចឹងវាមិនដដែលហើយអ្នកនំពាកហ្នឹងក៏បានប្រកាសប្រាប់ទៀតថាអ្នកដែលត្រូវជំនួសប្រូលីងឥឡូវហ្នឹងគឺជាប្រូរ៉ាស្ទ័រនឹងឯងពេលឮអញ្ចឹងប្រូរីករបស់យើងមានការកៀងជាខ្លាំងគាត់មិននឹកស្មាននោះទេថាវាអាចមានរឿងអញ្ចឹងកើតឡើងសង្ស័យតែគេរៀបធ្វើស៊ីទេតាមមើលទៅរួចហើយអ្នករងចាំដតីទៀតក៏រៀងសង្កាចិត្តតិចដែរព្រោះតាមពួកគេដឹងប្រូរ៉ាស្ទ័រនឹងគឺមានលហាសនាមថាបរោះរាប់ម៉ឺនជំនាញដល់ហើយនេះហើយមិនដឹងថាពួកគេអាចឆ្លងផុតការប្រឡងនឹងបានឬអត់នោះឡើយបើរាល់ឆ្នាំឲ្យតែបេក្ខភាពជួបជាមួយនឹងប្រូរ៉ាស្ទ័រនឹងគឺធ្លាក់សឹងតែទាំងអស់គ្នាឯហ្នឹងពេលឮអញ្ចឹងប្រូរីករបស់យើងកាន់តែមានការកៀងមកកម្រិតទៀតព្រោះគាត់ទើបតែមានរឿងជាមួយអពៈរ៉ាស្ទ័រនឹងហើយយល់ដឹងថាការប្រឡងប្រយុទ្ធគ្នាសារបរនឹងអពៈរ៉ាស្ទ័រនឹងធ្វើបាបគាត់មិនទេចាំមើលសិនយើងឃើញថាកំឡុងពេលដែលធ្វើតេស្តសារបរនឹងប្រូរ៉ាស្ទ័របានប្រើធម្មពលវេទមន្តរបស់គាត់ខ្លាំងខ្លាំងមែនទែនវាសម្ដៅទៅលើបេក្ខភាពមិនប្រណីដៃតរទៅដោយហើយភ្លាមនោះអង្គរៈរបស់គាត់ក៏បានមកសុំជួបគាត់ព្រោះគេមានរឿងចង់និយាយជាមួយកាន់មកខាងប្រូរីកជាមួយនឹងអូនរីអណេតរបស់យើងឯនេះវិញឥឡូវហ្នឹងប្រូរីកកំពុងតែឆ្លេឆ្លាឆ្លេឆ្លាហើយមិនដឹងថាធ្វើម៉េចទេនិយាយទៅបើសិនបើជាគាត់ធ្វើប្រឈមមុខជាមួយនឹងប្រូរ៉ាស្ទ័រនឹងមែនប្រូរីកក៏បានគិតថាសមត្ថភាពរបស់គាត់អត់ដល់ប្រូរ៉ាស្ទ័រនឹងនោះឡើយនៅពេលហ្នឹងប្រូរីកក៏ចាប់ដើមយំផងអីផងព្រោះគាត់ចង់ទៅផ្ទះវិញតែបើថាគាត់ទៅផ្ទះវិញមែនច្បាស់ណាស់ក្រុមគ្នានេះរបស់គាត់នឹងវឹកហាត់គាត់គុណនឹង3ដងអញ្ចឹងហើយវាដូចតែងាប់តរ៉ែតរ៉ែហ្នឹងតែដឹងថាដូចចោះទឹកកពើឡើងលើខ្លាអីអញ្ចឹងណាតរច្រអីអត់ដឹងថាត្រូវធ្វើម៉េចទេដោយឃើញថាប្រូរីកនឹងដូចយើងវេទនាខ្លាំងពេកអូរីអណេតក៏បានលុតជង្គង់នៅនឹងមុខប្រូរីកនិយាយលួងលោមគាត់ហើយនាងបានលើកទឹកចិត្តឲ្យប្រូរីកនឹងត្រូវតែមានភាពជឿជាក់លើខ្លួនឯងកុំស្ដាប់ពាក្យសម្ដីរបស់អ្នកដទៃបើទោះបីជាប្រូរីករៀងចាស់ពិតមែនក៏ប៉ុន្តែប្រូរីកនៅមានចិត្តចង់ពេញក្តីសម័យរបស់ខ្លួនឯងចឹងហើយវាអត់មានខុសឆ្គងធំណានោះទេហើយថាបើសិនបើជាអ្នកផ្សេងអត់ជឿជាក់ទៅលើប្រូរីកទេក៏ប៉ុន្តែនាងជឿជាក់ទៅលើប្រូរីកជាខ្លាំងព្រោះនាងដឹងយ៉ាងច្បាស់ថាប្រូរីកនឹងគឺខ្លាំងដល់កម្រិតណាជាពិសេសអូនរីអណេតមានភាពជឿជាក់ថាប្រូរីកនឹងប្រកបជាអាចឆ្លងកាត់វិញ្ញាសានឹងបានហើយអាចកម្ចាត់អពៈរ៉ាស្ទ័រនឹងក្រោយពីទទួលបានការលើកទឹកចិត្តទាំងអស់នេះហើយប្រូរីករបស់យើងក៏ចាប់ផ្ដើមភ្ញាក់ខ្លួនហើយភាពជឿជាក់របស់ប្រូរីកតែប៉ុន្មានក៏បានត្រឡប់មកវិញផងដែរក៏ប៉ុន្តែភ្លាមនោះក៏សារតែមានគ្រូទាយម្នាក់ក៏បានបង្ហាញខ្លួនដោយចង់ដឹងថាជោគវាសនារបស់គាត់ប្រឡងជាប់ឬក៏ទេប្រូរីកក៏បានសម្រេចចិត្តឲ្យគ្រូទាយម្នាក់នឹងទាយគាត់មើលនៅពេលដែលប្រូរីកអង្គុយនៅលើកៅអីរបស់គ្រូទាយម្នាក់នឹងទៅឃើញថាប្រូរីកមិនដឹងទេលផតទៅដល់ណាបាត់
Rồi hai giờ các bạn đang thả tạm bật tới khu tìm nè nâng cứ chả ôn phrit rõ dây tới mà thơ ba pro rít bò dương tia đây. Đó chân tới ôn rìu nét bò dương cậu băm pra thăm bộ bò niếng stu thử chập cậu bùi cò à là ôn phrit nâng dặn luôn tại bà đồn. Dây tới khoảng ta chùm hai thăm bộ bò niếng thôi gà lại nâng phụ tục tích tì lòng bánh nâng. Rồi hai ôn rìu nét cậu chọn đang thả ôn phrit nâng bàn teleport pro rít tà đó nè. Còn tái à ôn phrit nâng bài tới chinh dây đưa đo ôn rìu nét vinh phùi niếng khăn khăn mạnh tên. Đó chân tới ôn rìu nét cậu băm pra thăm bộ bò niếng cầm riêng bìa thả bà sân bà chì ọt phép tế núp phần nệch mặt khang rồi bỏ ôn phrit nâng bộ gọt chìa khách tay chìa mặt khang. Nơi bên nâng là ôn phrit chập đam phây khăn mạnh tên hai biết cậu băm phía thả pro rít nâng phải dì tới nam chẳng ai bị lại nâng bà mạng nô tì. Cảnh mặt đo khang pro rít với nhà lời nâng gót cậu chập đam chẳng lại thả gót cậu bông tên nơi lại nè. Phim lúc giờ cậu bàn khuyên thả ông kẻ rạc là bỏ pro ra sơ nâng cậu bàn nôm khuyên mặt rốt một bọt phơ si pro rít tay mặt đoàn. Còn tại pro rít ở đơn thả bụi nâng cứ chìa nả kê nô tê hai con cậu bàn xu nôm cho lại trở lại tới. Pro rít cậu bàn đơn thả bụi kê đằng ơn nâng cứ chìa mà nửa bỏ bẻ ra sơ nâng anh. Nơi bên nâng pro rít mên ca kèng chìa khăn phố quát bàn đơn thả bụi nâng mẹn màu bây giờ bê quát đâm bê quát bà lòng thả nô tê. Đòi bụi kê cứ chong màu xâm lạp quát chào ra mặt đoàn. Bởi cái lệch tầm mơ vụt là bỏ bụi nâng vĩnh cứ sớt ta chìa vụt khăn khăn rèn bì ấy ôm đằng thả quát tụp tôn bàn rưu gọt nô lời. Bì nâng thở bụi nâng phơ xì quát ta hơi nắng. Liêm nốt cả sát tầm mê mà nửa bây nét cả bà bằng hành khá luôn. Rồi hai giờ các bạn đang thả, nè thằng bây nè nắng cứ sớt ta chìa riêng chấp bọn rồi bỏ bỏ rịch rồi bỏ dương nâng anh. Rồi hai ở bọn đầy mình miệt thông chứng kê để mình mua thả bỏ sổ nâng các bạn xua bỏ rịch thả khai bỏ rịch anh nơi bỏ ló ngay hai đáy bạn chỉ mọc lại nâng thờ vĩnh. Đó em đang chạy thăm mấy bỏ rịch các bạn chạy ta chạy lại tới thả kê mà đà linh mùi phụ mạ kê đầm bây cắt xe môn bỏ ló ngay chẳng hết à. Rồi hai bỏ rịch các bạn xông bỏ ở bẹ mùi chì mê kê nâng phẹp ở con trái đọt thôi tới bầm tròn ở mình hướng thông chứng năng. Còn tại ba chỉ quát phép ở con trai được bỏ kê để ngó nâng chặt ca trong kia kia được bỏ bỏ rịch cho tầng ngó tại bà đoàn tư. Liêm nó ở bẹ mùi các ba tầng ngó để căn cầm bật thông như kê nâng cầm bàn họ mặc cặp bỏ bỏ stôn phim phim tại bà đoàn. Còn tại cầm bật nâng cầm bàn bạch tích hai bỏ bỏ stôn với ở miền cà đầy nụ tì. Chỉ là ca nâng đái bỏ bỏ stôn cầm bàn bà riêng bộ nâng thà ở riêng hạt cả làng ở bàn khá chỉ nâng tư hà vụt với nhá dò nà tan tan chỉ nâng mau. Rồi hai ở bẹ các ba tầng ngó nâng cầm bàn stúc chô tờ vay bỏ bỏ stôn đoàn tiết. Còn tại bỏ bỏ stôn cầm bàn chập cho bạch đai ở bẹ nâng chọp đôi cho bạch cả đà chân. À chẳng hãy nó chết ra về tầm môn bỏ gọn nó chia ba đai ở bẹ nâng chia đội đàm lao bánh tiệt. Vậy tới bộ phụ xuân cứ bật chỉ khăn màn thò mà đà nó lời. Bởi khuyên chẳng cực rí miên ca kèng chỉ khăn. Bởi mơ tam rụt riêng cài đồ bộ phụ xuân tới quát đôi chìa bị sạch ốc để nơi khăn bây chẳng có vấn tái quát chê này dây. Chỉ bị xét cứ quát ách pra về tầm môn bàn thèm tiệt. Rồi hãy riêng cho bọn bộ phụ rích mình đã tiệt để mình chú mô tham mì xé nâng cặp bàn dồn dàng cho ba. Thà bộ rích nâng cặp bộn thờ cả họ phụ kê ấy viêm tài à ná mà đã liên đá cặp khả nếp bênh năng chẳng ồ. Bà thà bộ rích nâng thờ bàn bộn nâng phụ báp à nâng chư khả. Đã hãy đi hãy chỉ là ca nâng bộ mì xét cặp bàn tè hạ bộ bộ quạt để tập tập vào cá nâng cho mùi nâng phụ đằng ọ nâng tài bà đoàn. Tại bê đề bộ mì xét tiền nhờ bộn nâng chinh màu nâng miền nà liên tục cặp lương à ca. Thà cặp lương kê nâng đáy mến bàn chinh khó với nắp bàn chinh về tầm môn. Phim lúc có sao tầm miên khả viên mà nè tiết chập điên cho bọn rồi bỏ pro rịch để tôi chỉnh kê nâng vừa chìa chùm nạt khám mạng. Đói ôn điên cho bọn mà nè nâng đái cứ miên chùm thà trả el. Vì khuyên chân pro rịch ở bàn phép ở bẹ nâng cùng oi liền chân ấy bị giặt ngộp. Chờ này ôn trả el vĩnh nhật đang thà bẹ nâng trong xâm lạp niên tê tái niếc ba chỉ kết thà bẹ nâng trong liền cho mùi niên vinh. Vì khuyên ôn trả el hiện ở nhà nhảy chân ở bẹ nâng cặp bàn chập niên khả lạng ở niên nơi nghiêm. Nói bên nâng ôn trả el khăn khăn mấy tên phố bẹ nâng liền cho mùi niên chư chư bì. Nói chẳng tới ôn trả ế cặp bàn bà chênh thăm bộ bò niêng để vừa bụng viếp bà ưng chênh bị lại nâng ọt tư. Rồi bị bàn khơi xa mặt đập hiệp đọc khăn khăn rồi bò nè tàng bây hơi. À bẹ ơn kẻ rồi bò bò raster nâng cặp bàn đừng nhận cho bà thà nè tàng bây nâng cứ chì nẹp xong bây đầm mình cầm rật S rèn. Chỉ vì xác bố kế cứ sức tay chỉ xa mà chất nơi khăn ông cồm nẹp xong bình đó khăn bà gai dưới cây bóng phốt nơi khăn ông bà ra thêm tiệt. Đó hãy đi hãy bạch kết trơn tiết tê tại lại ở vột sống cho tranh hai hơi mong tư. Chẳng này ôn trả el bà dương vĩnh khơi thà niếng ngập bông tại bà thăm bộ bò niếng bà nhập bộ nâng ọt chụp tờ được sao. Khoa khả niên linh chư chư tích xác không bàn đài. Hai bà rít cơ bàn xâm ra cho tầm bình kịch cao bà quát vĩnh cứ tờ bà lòng. Càng mặt hàng ôn rìu nét vĩnh dưới khơi thà niếng nâng mình toàn chụp xu chùm lại ôn frit nơi lại nô tì. Hai ôn phrit vĩnh bê kê xua chùm lại cầm riêng thơ bao chân ấy nở miên khai anh tích tiết. Vậy tới nâng dậy đưa đoàn tha và hai chia pro rít nâng mà anh ta lọc màu vinh tê. Phổ kế ban tê lập hót pro rít nâng tới cả lãnh ông rạ kế đầm bây phơ si ba đây. Tại miên nà anh dậy một toàn rùi bì mọt phóng pro rít cơ ba mà đo cả lãnh nâng phim phim tại mà đoàn. Nơi bên nâng ở ôn phrit miên ca kèng dưới khả lăng phổ pro rít nâng ở miên ca đây phóng. Rồi hai ôn rìa nét cặp bàn chạp cặp bọt ở ôn phrit nâng chênh. Mai ai linh chạp cặp bọt khi lần cặp cặp bao trôn chàng. Hai pro rít cả chân đơn tha miên hướng ấy cả lát nâng cả lại nâng. Còn tái ôn rìa nét cặp bàn phép tha miên hướng ấy tê khoản tập bà đạo khả mình tình tuyết nâng à. Ngò vầy khả nê dương tình tuyết khả tích bà bần nâng ấy chôm rò mèn tên tích khả tích bà bần nào. Nơi bên nâng đá giá cặp bàn khơi tha pro linh cặp bàn mà đo lại nâng đôi khả nê. Tái khả nông sàn đập hiếp tờ đồ bút ngôn ngô khả mèn tên. Rồi hai pro linh cặp bàn prap đường ra cả bật tèo mán tờ căn pro rít cặp bàn đơn tha viên đánh ơn nâng cứ chỉ xa đây đập bò pro raster
nâng anh. Cả đòi bị bán đơn ca bật anh ổn nâng hái, bởi rít ở miền dây ấy chờ anh tì, gót cả bán đà tờ xa mò đập hùm không ca bà lòng tại bà đông. Sở rõ bê chùm với khí nâng đáy cho cả bán khơi anh thà, bởi rát tờ nâng cứ gặp bông đại phương bạp bày cập hiệp xe anh tiết khăn mến tên. Mình dù bần mát cả đòi viên đọc bởi rít bởi dương vinh bà đông. Tại một nâng châu tớ, bởi rít cả bán bà đá nhà chật khăn chật thà, gót nâng cầm chặt bởi rát tờ nâng ở tòa tại bàn. Nơi không ngờ lại bởi dụng nên những khuyên thà bởi ra sớt nơi ta bằng to bởi ra thăm bởi vệ một bộ gót vừa bạp tờ căn bài cập hiệu đợt tây tiết ất bởi này đầy to ra sơ. Cầm lòng bên nâng đáy giữa các bạn khơi bởi đồng nhạc tiết đềm mình chung mùa thà ạt đô cầm phong đẹp bởi ra mặt phía bì xe bởi qua nó mẹ mơ thăm bởi nơi không luôn bài cập hiệu này mùi này mùi. Rồi hát bởi ạp đó nó các bạn bình dụng là dương đơn ẩm bì The Four Costs of Power rưu cả anh dạy bàn thà thăm bởi sâu tàng buồn. Dạy tới cái bàn bàn chạy thăm bởi tới dịp buồn phần này thông thống. Tì mũi thăm bởi cầm lắng, tì bí thăm bởi này tiệt của sớt, tì bấy thăm bởi không cả tục mà ná, nâng tì buồn thăm bởi về tầm môn. Đối nít nóng luôn rồi bỏ một nơi dơ mình đẹp nét vì ở miền thăm bởi tàng buồn nâng đôi đôi kia tì vì khó khăn đi à khá tức khăn khăn cầm lắng nhưng tớ à khá tức khăn khăn về tầm môn chân tớ. Hai tam rìa bà phục tham bà phô tàng buôn năng hái tớp kế à chặt thân nạc nẹp xong bê đồ bò dưỡng tớ dì gầm rịch E rèn, S rèn, E rèn, E tam năng. Mình tốt mốt bà áp đó nó ngọc bàm bà phân này bì xe đồ bò kê nâng mơ tham bà phô nó không khuôn đồ bò bà ra sớ cho mùi năng bà rịch đồ bò dưỡng. Dương khinh tha tham bà phô về tầm môn đồ bò bà ra sớ nâng cứ lăng đó chùm lời cầm bù tay mà đo ngay chân ấy vì mình chùm lấy tê đại quạt nâng miên xa mặt đập hiệp khăn rèn E. Trong này ai bảo riêng đồ bò dương với dương hình tha tham bộ về tầm môn đồ bò gót ớt miên nô tê. Tại tham bộ cầm lăng cả đôi chìa tham bộ bìm xe đi đồ bò gót nóng cứ lăng cọp tay vào đó ngọc lăng trong tụp này đồ bò hạ bè áp đồ nó ngay. À nét khi đáy đòn chân tử là bởi cách bình năng. Bởi tốt mốt với các bạn khơi tha ôn Alisa bò dương nâng các bạn đào mà cho mọi năng ôn Rionet. Ngày tháng 2 các bạn dạy này nóm khuôn khi tập hình tầm màu chân tư phù nè tháng 2 nâng cứ sơ tài chỉ nè score bổ rịch đôi khi nè. Chỉ vì xe nâng ôn ôn tháng 2 bao giờ nâng các bạn chơi liệt ụt phần nông khi nè thay em tiết cứ tần nông khăn mến tên. Dạy vì tha phần nông bó kê nâng à lẹ ôi à lẹ đôi phần tựa tia admin chăng à. Rồi hai giờ các bạn khơi tha riêng cho bọn tháng 3 nè tiết tập bổ rịch nâng các bạn cho rùm mơ cà bà cốt bổ rịch đai. Rồi chẳng tới ôn rìa nét các bạn ơi ôn Alisa nâng coi mơ cả bà cô đã bỏ bộ rịch nâng cho mùi khả nìa bộ kê tay mà đoàn. Nơi với nâng bộ mi xét các bạn ơi ôn rìa nét nâng từng coi các bài quát phục khơi phần nông bỏ kê thông mô. Tại thà bộ mi xét các bạn bộ đồ chất ơi ôn Alisa nâng từng coi chất gọt bênh bị vừa thà phần nông bỏ ôn Alisa nâng kể hiện thông đài. Nhé à bẹt ni khôi đôi admin chân á chả lòng khôi đôi nạ mơ chân. Bà tốt mốt với các bạn khơi thà bộ rịch bỏ dơ nâng ban đa chô mà đo khăn ngờ lại bà cô đấy. Vì khi hình chân ôn Alisa có hiện dòng đại ca bởi vừa rõ mây chân á nà. À đánh thà khai bởi rịch nâng cho lòng ở phọt vẹn nâng. Hồ bà tam niên đất chạy sát đánh bởi rịch nâng cứ miễn xa mặt phía thẩm tà rèn FT. Tại có thở mà bởi dụt khả nế cho mùi nông bởi ra sớt để miễn rèn A. Còn tại ôn riêng nét của bạn phải thà công bà rõm ấy bởi rịch nâng cứ đơn để cho bà bây. Trong này à bọn thông bò dương bà rõ ọc vĩnh. Chộp tạm bắt tớ bà rõ ọc nâng miễn cho mùa thà bà rõ bà rõ stôn. Tại mình xông hào thà bà rõ ọc chân tớ xuống hào chiêng. Bà rõ ọc nâng ở bàn dạy thà ấy kê bà rõ ra sơ nâng miễn thầm tà rèn ấy ế. Ngọp ơi bà năng ấy vẫn bà rõ rịch bò dương stôn tạ cho mô con ngọp đấy nè. Trong này à ôn trà el vĩnh á. Nà chong dạy ấy dạy giờ xong khánh mọt nâng chập nhọt là hụt. Rồi à, bà ôn các bạn khôi tháng 2 rồi bà bà ra sơ nâng các bạn sẽ chia ở bóng kê nâng chặt ca bà rịch tư. Hai chị và dè nâng cứ xong sạc ở bộ kê phong. Bà lông bế đai bà rịch cho mọi người bà ra sơ bà cho một đại khả niên nắng. Bà ra sơ cả chấp đam dạy đưa đoàn bà rịch ấy chẳng nà thỏa ra thì môn vay khả niên kênh dạy đưa đoàn khả niên chẳng ấy. Rồi hai bà ra sơ các bạn khát về tạc gọi gầm rơ tì mũi tạc can bà rịch đồng bày tết liền sau ấy chẳng tư. Còn tại bà rít các bạn chỉ dìm tục cầm hân bọc quạt chọn ai kê thơ ấy thơ tư cầm ai khăn khôi phèn ca. Phụ môn nâng chô mà bà quân nâng ôn riêng nét các bạn bà đam phèo quạt đài thay cầm ai khăn chêu cháo nâng khăn ông vị này tì đầm bồn. Bà mình chân tế nuôi giấc mình ảnh mẹ mơ đăng phí xa mạt phép rồi bọc cụ sở trời rồi bọc dương bàn nụ lời. Rồi hai bà rít các bạn khát spè phương ngầm rơ tì bấy tạc can bà rít tiệt. Còn tại bà túc bấy chỉ spè nâng hiện khăn chiên spè môn tích rồi bà rít bọc dương nơi tại ai tục bàn khoan tập bàn thoi khỏi tình tuổi. Vì khi hình chấn ôn Alisa miễn ca bà đồng chỉ khăn, còn bằng tay bà rô ọc bà dân gặp bàn dạy thà ơi, cả tịch lương bà nâng thơ ấy bà rô rít bà dân bàn. Còn tay ôn Alisa gặp bàn kịch thà, cao tay bà rô ọc nâng dạy thà cả tịch lương tư rút bà quay lăng khăn chân ấy. Rồi hết bà rô ọc gặp bàn rùm lực ôn Alisa ở bàn đằng bì tham bà bộ The Four Costs of Magic. Nói khi nông chùm nóm tham bà bộ sân ô tàng bùa nâng cứ miễn tham bà bộ mùi đã đầm rời ở dưới nâng vật hạt vì bị khăn tự thuở dương khăn bàn hơi tham bà bộ nút cứ chỉ tham bà bộ mà nè. Còn tại bà rít bà dưới có bàn bậc hạt viên nô tì, có tương tài chạp và đàm tầm ở dụ xàm dụng cho nàm năng anh. Đó hãy đi hãy tớ bàn chỉ riêng cho bọn tàng buôn nẹo bà dưới nâng bàn bậc hạt bà rít ở khăn nơi thăm bà bồn sâu chùm nuôn bây phê anh tiệt. Chỉ vì xét cứ bắt đầu dùng khăn tà lơ ca bậc hạt cầm lắng rồi bà rít năng anh. Cả năng đáy bà rít bà dưới bàn chọn đông đai mà rồi cả lô một cú chọp chương bà rít tàng xong khang. Hai thay tầng ai bà rít nâng rốt kích chênh bì bù bây sách nâng không phải bây sách tiệt. À chẳng ai hẳn em khách rốt tỏ đạch cò chương chào.
bần tốt mà tiết, bộ ra sớt gặp bàn khá spell cho chú cùng đợt tí buôn tới căn bộ rít tiết. Tại thà bộ rít nơi tại ai cho tụp tốt cho mùi nâng spell nâng bàn chỉ thoa mà đà. Nếu bên nâng bộ ốc gặp bàn bà dưỡng đơn tiết, thà bộ mi xe cho mùi nâng ôn trả el cứ chỉ nẹ bằng riêng bộ rít nâng ở chế bì rửa biếp kà bìa khuôn bì về tầm môn. Trong này ôn riêng nét bánh cứ bà bằng riêng ôi bộ rít nâng khả lăng kháng chùm niếng được cơ tế bà sọp xe xe. Đã hãy ní hát bà kết mà đo bên nít xa mặt phiếp đồ bà bộ rít mẹn thầm ép rèn đưa với đại cục nha khơi nô tì. Cứ thà xa mặt phiếp đồ bà bộ rít ở lời nâng ách xa mà tên nâng gầm rật ép rèn à nọ. Còn tại chấm bộ bộ rít tốt có rõ đại kết nô tì thà quát miên xa mặt phiếp đồ thà nạ nâng miên tài riêng cho bóng bọc quát bà mà nẹ nâng tài bà nó đã ách đơn vì rừng ni. Dương khuyên thà, Pro Raster nó tại bóng cao xa mà tập hiệp spell bó quát bì mùi cầm rớt tờ mùi cầm rớt bánh xâm đại tờ can Pro Rig. Nơi bên nắng, Pro Raster có bàn pra spell bó quát bình chia thơm mò bì đồng nhàng thông chênh bì khả nông đấy kiếp xâm đại tờ can Pro Rig chọp khả nha ra mà rong. Vì khuyên chân, khổ khả nha có bàn kết thà, Pro Rig bài chia chọp thầm năng ái tạm mơ tờ. Hai Pro Raster vẫn kết chập đào hiện ưa chưa chạy ná. Tại miền nà, Pro Rig bởi dưỡng có bàm pra cầm lăng là bó quát rung thơm mò thằng bì nâng chân xì phôi. Đời khơi cầm lăng là bó Pro Rig khá lăng chân Pro Raster có chọn xa cầm lăng cho mọi nâng Pro Rig bên mẹ đòn. Cốt có bàn khá spè thăm một bộ cầm lăng bộ rung cho mọi nâng là bướn tục cho tàu vay Pro Rig. Còn tại Pro Rig có bàn kết đạp đáy vì tục tàu vinh để thơ vơi ôi Pro Raster nâng băng thật rồi. Nơi bên nâng Pro Raster xong ta mình chưa nói tế thà Pro Rig ai tục tôi cho mỗi gọt bàn. Hai gọt có bàn kết thà Pro Rig nâng ai tục cho mỗi nâng cầm lăng đáy gọt bát đời xa để phiếp cháy đòn tay vào nó. Và tao mặt tiết, Pro Raster có bàn khá spell cầm bùn mùi tiết để mình chung thà spell phương nở rụa, bà ấy ở lý năng. Thôi cốt có bàn kết thà lực nít Pro Rig bà ấy chỉ không nên dùm nàng đối lực môn tì. Còn tại, à spell nâng nâng tầm mà này thua ấy Pro Rig bàn tờ đáy thua ấy ôn Alisa mình cảm nhận bao chỉ khăn. Lớp bên đi tờ tiết, Pro Mizet có bàn phía thà Pro Rig nâng bàn pra thà mập bộ rồi bỏ cốt tốp tôl cho mùi nâng cụ dự tờ rồi bỏ cốt nâng trâm tài mùi phía mặt sáy nấy thà mập bộ rồi bỏ cốt tàng mùi tài bàn nô. Vậy tới dân là thà Pro Rig nâng dân ta ọt pra thà mập bộ lệnh tích xót tục tôi cho mùi nà spell plane nà rụ bọc Pro Raster nâng. Hai à Pro Raster nâng với các bạn kết thà Pro Rig bao giờ nâng xâm nàng tia đây. Đã ai tục tôi cho mùi nâng spell plane nà rụ bọc kê nâng ban. Rồi hỏi cốt các bạn stu cho tờ vay Pro Rig mà đoàn tiệt. Còn tái lực nít Pro Rig bao giờ ọt tục nô tê cốt các bạn counter trong cả đá một liêm liêm vinh. Rồi Pro Raster các bạn pra xíl cà bia khuôn có toàn môn phong đài. Rồi hỏi Pro Raster các chạp đàm đăng khuôn nâng thà Pro Rig bao giờ nâng cứ bật chỉ khăn bật mèn. Còn tại à rừng đại quốc dân ta mình chưa nâng cứ thà hạt ấy ban chia Pro Rig nâng khả lăng đo thân án nâng bật thầm ta hạt nà lơ phân ông ta bì chân ám xong. Về lương chấn Pro Rig miên ca kèng dì khả lăng. Thôi cốt của bạn kết tật đo rừng ra tư vào mát cao bì chân ám một nâng. Đòi cả nâng riêng cho bọn bọc quạt thằng buôn nạ nâng thua bạp con khăn mến tên lên tổ bọc quạt cho được nông rung nịa kịch mà nè ai ngay vấn. Vậy tới ca vật hạt mùi mùi xăng tại do chỉ vật nâng từ vật đâu ấy. Lên tổ ôi khả nha hai lời khả nông an bày sai ai vấn bởi khả nha mình ngọp tế tớp chùm lại. Về đằng chân phím ôn Alisa cả loàn mọt thà ngọp vay hạt mà lần lớn khả nha ngọp tế ấy. Rồi hỏi Pro Oc cả bàm phía thà bà con nà Pro Rig nâng ngọp chè tịch đoàn tiền dễ tớ ngọp chờn đoàn mà vậy. Còn tại cốt bàn pra thăm bộ healing được bỏ cốt nâng chùi ở Pro Rig nâng rùa làng vinh. Hai thăm bộ healing được bỏ cốt nâng đồ đạp nà Pro Rig ngọp tư bà lần ở toàn hoa chân được gì bà lật bạc tế. Nụ cốt nâng ta chùi Pro Rig bàn là hột. Đã hãy đi hái tam việc cả vật hạt là hột đồng ngọp luôn tờ vinh tờ mau nâng. Biết bàn thua riêng cài được bỏ Pro Rig chập đàm xoam hái khăn mà đo sọt thằng ngày nâng anh. Rồi hái Pro Mizet cả chập đàm kết tật đào bê đại quạt bà riêng Pro Rig nâng á nà. Lên tàu ôi khả nê lên lột à nắng ba mình ngóp từ chùm lại chùm này ôn trả el vinh linh tô pra về tầm môn lực phân mũi sọ cọt Pro Rig ở ngọp ấy chăng tư chùm này ai ôn rìa nét vinh cọp bàm bà riêng ôi Pro Rig nâng bù chờ ấy xa đôi niêng tại em toàn màn bù ấy phóng à chờ nâng cọp bàm thật ra sọ cọt Pro Rig ngọp được khả nìa mà tốt bây chìa Pro Rig chi dìm bình dô pra bà rương ra tè bà màn để cọt bàm bậc hạt đô lùm bà nâng tà ôi Pro Raster đơn nhàng nà cà đào còn tái Pro Raster nó tại ọt chưa Pro Rig nô tì. Hai cốt có bàm pra bì mùl hát để quạp chi dìm thơ bạp nì. Đói cô bầm nông rồi bò Pro Rig nâng cứ miên cái đây giờ mai trong cầm chặt sạch bề sạch để khăn chì kì bóng phốt để mê chùa thà khai sớ à sạp thịt. Bì lương chắn bóng bôn tặng bây nạ kê nâng cả chập đàm sao chùm ọ ai Pro Rig bò dơ ngay. Hòa ca xâm lạp sạch bề sạch nâng viết khoan tài chì rương khăn ông dập hờ rương bình tạp nô. Vì mà ai khai tài chì ca bật bàn nô lai. Rồi hai giờ các bạn đang bị mùa hạt đại liên cho bọn thằng buồn nâng bàn vật hạt Pro Rig ở khăn bài này. Cứ đời xa tài liên cho bọn thằng buồn nạ nâng miên cùng nóng trong xâm lạp sạch bài sách đôi Pro Rig chẳng đài. Đói kết thà OP và liên nơi lên cho mỗi nâng Pro Rig để miên cái đầy xe máy đôi côn không bê nâng hái Pro Raster có chạp đám khá spare tìm bà rô bọc gọt trên một. Đói spare nâng cứ ba bằng cao tờ chìa wall rưu chơi chìa chẳng chạp tiền đáy tiền chơi rô bọc Pro Rig chọp. Rồi hai Pro Raster có bàn bà chênh Ultimate rồi bỏ qua chênh màu gách để viết cứ chỉ spell cầm rật tìm bầm bay. Dương khánh thà Pro Raster có bàn xa mòn chênh chìa sạch bây sạch rồi chờ muối rung trong vinh khuôn rồi bỏ qua.
ปเคยจังกรุ๊ปนี้มันกาพยาบาเจคลั่งผัวโปเกมันได้เคยมันเวตมนนาคลังนอกำจัดนางนูไลยจังนายไอปอนปอนกบาคอยตั้งปีเนี่ยเว้นกับจับดาวสบายจะได้ผัวทาบองเกจับดาวเลงทนำคลังอ๋อโดยให้โปรดัสเตอร์กับบานสไลซูต่อการโปรริกทาเทียมโคลนไฮเนอร์ติดเตี้ยก่อนนำบอมพลายก็ได้สมัยดอชกุลลอบและบอโปรริกนางจาวไล่บันทบมอกเยอะกับบานเคยทาโปรริกกับบานชียิมไปเจงทำมาปนเวตมนบอกอดเตยเจริญวงมวยโต้ในขนมได้บอกอดไปเคยจังโปรดัสเตอร์กับจับดามซอยมาลองที่ได้ผีผัวทาโปรริกนั่งกัดจังย่อทำมาปนเวตมนโต้นั่งมาไวเวตมนเยาะบอกอดแมนก่อนท้ายโปรริกกับบานสูบเบาตะเวงทาตาเวตมนเยาะบอโปรไอนั่งทรมานเพอร์มานดองไงท้ายกับบานดังทาทำมาปนเยาะบอโปรดัสเตอร์นั่งคือบานเพอร์บานปีเวดองโต้มาเว้นทำมาปนเวตมนดอโต้ในขนมได้บอโปรริกนั่งกัดบานปราปราเวียอนวัตปราปราเวียออรอบรอยเลียนดองคือจานเชียงโปรดัสเตอร์นั่งตีดไปลือจังโปรดัสเตอร์กับบานกัดทาไปให้เจียโปรริกนั่งก็หอไอเวียมได้มานะเผอบานหอบหอยเลียนดองเนาะตรมตายะเปปีชนามหันเลยพนมนั่งได้ฮอตนังกาเจือโปรริกคลังเป๊กโปรดัสเตอร์กับบานจับดามบากาวีปะฮะแต่เลยโปรริกตายมาดองโดยท้ายโปรริกก็จับดามมาได้คล้วนจึงปีวอลเชอร์แตงอ้อนั่งดับใบเตรียมคล้วนต่อตังจมวยนังโปรดัสเตอร์เวงในไปเดินเนี่ยแตงปีดาวโตไดคือนั่งยังเคยทาทำมาโปรดบอโปรดัสเตอร์อัชเนียโปรริกบอยืงตีបើទោះបីជាធម្មពលរបស់ប្រូរ៉ាស្ទ័រនឹងខ្លាំងបែបណាក៏ដោយបើសិនជាយើងមិនយកវាមកអនុវត្តជាច្រើនដងទេនោះវាគ្មានន័យនោះឡើយទុយមកវិញធម្មពលរបស់ប្រូរីកគឺមានតូចប៉ុន្មានក៏ប៉ុន្តែគាត់បានអនុវត្តវារហូតដល់រាប់រយលានដងឯណោះដល់ហើយនេះហើយទើបមានពាក្យចាស់មួយពោលថាកបិតកាលណាតែអត់សំលៀងទេនោះវាមិនមុតនោះឡើយនៅទីបំផុតប្រូរីករបស់យើងក៏អាចបំបែក spell ultimate របស់ប្រូរ៉ាស្ទ័របានសម្រេចពេលឃើញដូចនេះគ្រប់គ្នាសឹងតែមិនជឿនោះទេថាប្រូរិកអាចយកឈ្នះប្រូរ៉ាស្ទ័រនឹងបានចំណែកអាសែនបៃរៀនច្បងរបស់ប្រូរិកវិញគឺមានមោទនភាពចំពោះប្រូរិកខ្លាំងមែនទែនក្រោយពីការប្រកួតតែសាឡបងនេះបញ្ចប់ទៅប្រូរិកក៏បានទៅជួបក្រុមគ្នាគ្នារបស់គាត់គ្រប់គ្នាក៏បានកោតសរសើរប្រូរិកអត់ដាច់ពីមាត់តរតែសោះជាពិសេសគឺអូនអាលីសារបស់យើងនឹងឯងញ៉េសង្ស័យតែក្រាស់ប្រូរិកឯណែយ៉ាប៉ែនេះដូចហើយប្រូរិកក៏បានអរគុណទៅកាន់រៀនច្បងរបស់គាត់ទាំង4ដូចគ្នាបើមិនបានពួកគាត់ទាំង4វឹកហាត់គាត់ទេនោះគាត់ប្រកាសជាគ្មានថ្ងៃនេះនោះឡើយបាទបន្តិចប្រូរ៉ាស្ទ័រជាមួយនឹងបងប្អូនរបស់គេទាំងពីរអ្នកហ្នឹងក៏បានដើរកាត់កន្លែងហ្នឹងដល់អញ្ចឹងទៅប្រូរិកក៏បានតាំងខ្លួនជាចាស់ទុំណែនាំប្រូរ៉ាស្ទ័រនឹងបន្តិចបន្តួចដល់គាត់បានប្រាប់ឲ្យប្រូរ៉ាស្ទ័រហ្នឹងគួរតែរៀនជំនាញអ្វីមួយឲ្យចេះច្បាស់សិនគាត់ទទួលស្គាល់ថាវាគឺជាការល្អដែលប្រូរ៉ាស្ទ័រហ្នឹងចេះច្រើនជំនាញក៏ប៉ុន្តែបើសិនបើជាយើងចេះច្រើនចឹងហើយយើងអត់យកវាមកអនុវត្តទេវាក៏គ្មានន័យអីដែរដល់មិនចង់នៅបាក់មុខយូរមុននឹងចេញទៅប្រូរ៉ាស្ទ័រក៏បានសុំប្រូរីកនឹងសងសឹកជាមួយគ្នាម្ដងទៀតហើយថាថ្ងៃក្រោយគាត់នឹងមិនចាញ់ប្រូរីកអញ្ចឹងទៀតនោះឡើយនៅពេលដែលពួកគេចេញទៅនឹងយើងឃើញថាអូនអេនជីឡាកាក៏បានអន់គ្រប់ប្រូរីកផងដែរធ្វើឲ្យប្រូរីកមានការកាំងជាខ្លាំងប្រហែលជាអូនអេនជីឡាកានឹងចាប់ផ្ដើមដឹងខុសត្រូវហើយតាមមើលទៅលុះល្ងាចបន្តិចមេក្រូក៏បានប្រកាសពីលេខរៀងរបស់បេក្ខភាពដែលបានប្រឡងជាប់នៅវិញ្ញាសាមុននេះយើងឃើញថាមានអ្នកខ្លះញឹមមានអ្នកខ្លះសែតអីចឹងទៅព្រោះគេអត់បានជាប់ចឹងណាហើយប្រូរីកជាមួយនឹងអូនរីអូណេតក៏ចាំស្ដាប់លទ្ធផលនៅកន្លែងនឹងដែរនៅពេលហ្នឹងអូនរីអូណេតក៏បានកត់សម្គាល់ឃើញថាប្រូរីករបស់យើងនឹងចាប់ផ្ដើមមានទំនុកចិត្តខ្លាំងជាងមុននិយាយទៅគាត់លែងភ័យលែងអល់ឲ្យចំពោះលទ្ធផលខាងមុខតាមរបៀបថាគាត់ចាប់ផ្ដើមយល់ពីខ្លួនឯងបដាបដាចឹងទៅតាន់បានដឹងលទ្ធផលរបស់ប្រូរីកផងថាបងបងទាំង3នាក់ទៀតជាមួយនឹងអូនអាលីសាក៏បានទៅជប់លៀងមុនបាត់យើងឃើញថាប្រូរីករបស់យើងនៅតែបន្តអង្គុយចាំស្ដាប់លទ្ធផលនៃការប្រឡងប្រយោជន៍គ្នាសាកល្បងរបស់គាត់នៅក្នុងបន្ទប់រងចាំនៅកន្លែងហ្នឹងនៅពេលនឹងដែរប្រូរីកក៏បាននឹកសម័យទៅដល់កុមារភាពរបស់គាត់កាលពីក្មេងអាអូនរីកតែតែមានក្តីសម័យចង់ខ្លាយទៅជាអ្នកផ្សងព្រេងដើម្បីធ្វើដំណើរទៅសម្លាប់ស្ដេចបិសាចខៃសឺតាមសភៅរឿងព្រេងដែលគេបានអានហើយនៅពេលដែលគេសម្លាប់ស្ដេចបិសាចបានពេលណានោះគេនឹងទទួលបានបំណងប្រាថ្នាមួយពីព្រះក៏ប៉ុន្តែឪពុកម្ដាយរបស់អាអូនរីករបស់យើងអត់សូវជឿទៅលើរឿងនឹងប្រមាណនោះទេជាពិសេសអាការងារជាអ្នកផ្សងព្រេងអីហ្នឹងវាគឺជាការងារមួយដ៏គ្រោះថ្នាក់ចឹងហើយពួកគាត់មានការព្រួយបារម្ភខ្លាចតែថ្ងៃណាមួយកូនរបស់ខ្លួននឹងអាចនឹងស្លាប់គ្រប់ពេលវេលាដូច្នេះនេះហើយពួកគាត់ក៏បានផ្ដល់យោបល់ឲ្យប្រូរីករបស់យើងនឹងគួរតែរកការងារឆ្លាញ់ការងារអីផ្សេងទៅទៅវាល្អជាងក៏ប៉ុន្តែប្រូរីករបស់យើងនៅតែជំនះចឹងពួកគាត់ចង់ធ្វើតាម Legendary Idol របស់គាត់ដែលមានឈ្មោះថា Yamato នៅក្នុងសភៅរឿងព្រេងហ្នឹងនៅថ្ងៃមួយអាអូនរីកក៏បានទៅឲ្យអ្នកជំនាញគេពិនិត្យមើលថាតើក្នុងខ្លួនរបស់គាត់នឹងមានទេពកោសល្យក៏ដូចជាសមត្ថភាពអីគេខ្លះដោយហើយអ្នកជំនាញក៏បានបញ្ជាក់ថាប្រូរីករបស់យើងនឹងគឺមានជំនាញពិសេសមួយដែលគេហៅវាថាគឺជា inborn skill ហើយអា inborn skill ហ្នឹងអាលក្ខណៈថាគឺជាជំនាញដែលយើងមានដងពីកំណើតអីចឹងណា
tai a chum nieng mui nang viet doi tan nang chum nieng bises robos idol robos kot Yamato dai ko pantai a skill nang neu mon ton aveik oy prorik prap prap ban na lai no ti hai neak chum nieng robos yeung ko mon dang dai tha vi nang aveik neu pe na ba tu bai che mon ton chbas ka tha khluon mien rue ko mon mien a samatthaphiep bises nang ka doy ko on rik robos yeung neu ta mien phiep sabai rik ri ka doy che mien chumneu chot lue khluon ai che khlang hai kot ko ban pranya chot tha neu thngai na muoy kot nang khlai teu che neak song preng ai to tae ban កាន់ មក ដល់ ពេល បន្ត បន្ត ទៀត អា អូន រីក របស់ យើង មួយ ថ្ងៃ ដេក បន ឲ្យ តែ ភ្លឺ ទេ អាង បាន ទៅ អួត មិត្ត ភក្ត គេ ពី សមត្ថភាព ពិសេស របស់ គេ អូ ក៏ ប៉ុន្តែ រាល់ ពេល ដែល មិត្ត ភក្ត សួរ ថា ធម្មពល ពិសេស នឹង អ្វី នៅ ព្រះ រីក របស់ យើង បាន ធម្ម ប្រាប់ ទៅ វិញ ថា ធ្វើ កំភៃ មើល តិច ទៀត នឹង ធម្មពល របស់ គេ អ្វី គេ លុះ មក ដល់ ពេល ព្រះ រីក ធំ នឹង ក្តី យើង ឃើញ ថា skill ពិសេស របស់ ព្រះ រីក នឹង មិន ទាន់ អ្វី ដដែល អឺ ចប់ បាត់ ហើយ ខំ អួត គេ កាល ពី ក្មេង ឥឡូវ ស្បី បណ្ដោយ នៅ ពេល នោះ មិត្ត របស់ គាត់ ក៏ បាន ផ្ដល់ យោបល់ ថា មិន បាន ជា ព្រះ រីក នឹង ផ្រំ ទៅ ធ្វើ ជា អ្នក ផ្សង ព្រេង ឥឡូវ នឹង ឲ្យ ទៅ ប្រយ័ត្ន យឺត ពេល ព្រោះ តាម គេ ដឹង មាន អ្នក ផ្សង ព្រេង ដតី ទៀត ច្រើន ខ្លាំង មែន តែន អត់ មាន ចំណេញ ពិសេស អី ដោយ ប្រូ រីង ចឹង ដែរ ក៏ ប៉ុន្តែ នៅ តែ ពួក គេ អាច ធ្វើ ជា អ្នក ផ្សង ព្រេង បាន ជា ពិសេស អ្នក ផ្សង ព្រេង ទាំង អស់ ហ្នឹង ក៏ អាច ហៅ លុយ ច្រើន បាន ផង ដែរ ក៏ ប៉ុន្តែ ដោយ យើង ដឹង ស្រាប់ ហើយ ហេតុ ផល ដែល ធ្វើ ឲ្យ ប្រូ រីង ចង់ ខ្លាយ ទៅ ជា អ្នក ផ្សង ព្រេង ហ្នឹង មិន មែន ជា ការ ដែល ចង់ រក លុយ ឲ្យ បាន ច្រើន នឹង ឡើយ មិន យល់ ប៉ុន្មាន ប្រូ រីង របស់ យើង ក៏ ទទួល បាន ការ ងារ មួយ ធ្វើ ជា អ្នក ទទួល ភ្ញៀវ នៅ ឯ ជំរុំ អ្នក ផ្សង ព្រេង ដែល មាន ឈ្មោះ ថា Tiger Road ដំណឹង មួយ នេះ វា បាន ធ្វើ ឲ្យ ឪពុក ម្ដាយ របស់ ប្រូ រីក នឹង មាន មោទនភាព ក៏ ដូច ជា សប្បាយ រីករាយ ចំពោះ កូន ប្រុស របស់ ខ្លួន ខ្លាំង មែន តែន ហើយ ប្រូ រីក ក៏ ចាប់ ដើម ជាយាម បំពេញ កិច្ច ការ នៅ ទី នោះ បាន យ៉ាង ល្អ ទោះ បី ជា មាន ការ ងារ ល្អ មួយ សម្រាប់ ខ្លួន ហើយ ក៏ ដោយ ក៏ ប៉ុន្តែ ប្រូ រីក នៅ តែ មិន បោះ បង់ ចោល ក្តី សម័យ របស់ គាត់ នោះ ដែរ ពី មួយ ថ្ងៃ ទៅ មួយ ថ្ងៃ ការ ងារ របស់ គាត់ ជាមួយ នឹង ក្តី សម័យ របស់ គាត់ គឺ ដើរ ទន្ទឹម គ្នា នៅ ពេល នោះ ហើយ ក៏ ជា ពេល ដែល ប្រូ រីក របស់ យើង បាន ស្គាល់ គ្នា ជាមួយ នឹង អូន អាលីសា របស់ យើង ព្រោះ អូន អាលីសា គឺ ជា បុគ្គលិក ដែល ចូល មក ធ្វើ ការ ក្រោយ គាត់ មិន យូរ ប៉ុន្មាន ប្រូ រីក ក៏ បាន បំពេញ ការ ងារ ជា អ្នក ទទួល ភ្ញៀវ នៅ កន្លែង ជំរុំ នោះ អស់ រយៈ ពេល 14 ឆ្នាំ នៅ ថ្ងៃ មួយ អូន អាលីសា ក៏ មាន បញ្ហា រឿង បើក លុយ ទៅ ឲ្យ អ្នក ផ្សង ព្រេង នោះ បន្តិច បន្តួច ពេល ឃើញ អញ្ចឹង ប្រូ រីក របស់ យើង ក៏ បាន ចូល មក ជួយ ដោះ ស្រាយ ឆ្លៀត ឱកាស នោះ ប្រូ រីក ក៏ បាន ផ្ដាំ ការ ងារ ប្រាប់ អូន អាលីសា មួយ ព្រោះ ម៉ាយ៉ ា នោះ ក៏ បាន សង្កេត ឃើញ ថា មាន បេសាច នោះ ចូល អុក លុក នៅ ក្នុង ទី ក្រុង ញឹក ញាប់ ណាស់ ហើយ អា បេសាច អស់ នោះ ដែរ វា មិន ខ្លាំង ណាស់ ណា ទេ ថាំ តា អ្នក ផ្សង ព្រេង level ថាំ rank D A នោះ អាច ចាត់ ការ ពួក វា បាន ហើយ អញ្ចឹង ហើយ ប្រូ រីក ក៏ បាន ប្រាប់ ឲ្យ អូន អាលីសា នោះ ទៅ ធ្វើ សេចក្តី ប្រកាស ប្រាប់ អ្នក ផ្សង ព្រេង ដទៃ ទៀត ឲ្យ បាន ដឹង ពី រឿង នេះ នៅ ពេល ដែល អូន អាលីសា ចេញ ទៅ ផត ភ្លាម នោះ ក៏ ស្រាប់ តែ មាន មិត្ត រួម ចំនួន របស់ ប្រូ រីក ម្នាក់ ដែល មាន ឈ្មោះ ថា Set នោះ ក៏ បាន មក ដល់ រួច ហើយ អប៉ែកសែត នឹង ក៏ ចាប់ ដើម អួត ប្រូ រីក របស់ យើង តា អប៉ែកសែត នឹង គឺ ទើប តែ ទទួល បាន ការ ប្រម៉ូត ឡើង ខ្លាយ ទៅ ជា អ្នក ផ្សង ព្រេង ដែល មាន rank B ពេល ឃើញ អញ្ចឹង ប្រូ រីក របស់ យើង មាន ការ គាំង ជា ខ្លាំង ក៏ ប៉ុន្តែ គាត់ ក៏ បាន អប អស សាទរ អប៉ែកសែត នឹង ផង ដែរ លុះ ពេល ចេញ ពី ធ្វើ ការ វិញ ប្រូ រីក ក៏ ចាប់ ដើម រៀង តូច ចិត្ត ខ្លួន ឯង ណា ព្រោះ អប៉ែកសែត មិញ នឹង បាន ឡើង ដល់ rank B ហើយ ហា ឯង វិញ ខំ អួត ប្រាប់ គេ កាល ពី តូច ក្តែង ក្តែង ឥឡូវ មក ធ្វើ ជា អ្នក ទទួល ភ្ញៀវ អី ណា 4-10 ឆ្នាំ ហើយ អត់ មាន ទៅ ណា សោះ អញ្ចឹង ទៅ ប្រូ រីក ក៏ បាន ទៅ រក កន្លែង សមរម្យ ស្មឹង ស្មាត ដេក គិត ពី រឿង ទាំង អស់ នោះ ម្ដង ទៀត ដឹង ថា តើ គាត់ គួរ តែ បន្ត កិច្ច ការ ងារ ជា អ្នក ទទួល ភ្ញៀវ របស់ គាត់ រាល់ ថ្ងៃ ហ្នឹង ឬ ក៏ ទៅ ចាប់ ក្តី សម័យ កាល ពី ក្មេង របស់ គាត់ ដែល ធ្វើ ជា អ្នក ផ្សង ព្រេង នឹង បន្ត បើ ឥឡូវ ហ្នឹង វ័យ គាត់ រៀង ឆែ ដែរ ហើយ កំពុង តែ គិត សុខ ហ្នឹង ភ្លាម នោះ គាត់ ក៏ បាន លឺ សំឡេង ចលាចល នៅ ក្បែរ ហ្នឹង ព្រោះ មាន បេសា ចេញ មក អុក លុក ហើយ នៅ ពេល ដែល ទៅ ដល់ កន្លែង កើត ហេតុ គាត់ ក៏ បាន ឃើញ ថា វា គឺ ជា ប្រភេទ ពពួក បេសា កម្រិត កណ្ដាល នៅ ពេល នោះ ប្រូ រីក សឹង តែ មិន ជឿ នោះ ទេ ថា បេសាយ ថ្នាក់ កដា ចឹង ចេញ មក អុក លុក ទី ក្រុង បែប នេះ រួច ហើយ ក៏ សឹង តែ មាន មនុស្ស ស្រី ម្នាក់ បាន ដើរ កាត់ ក្បែរ បេសាយ មួយ នឹង ពេល ឃើញ ចឹង ប្រូ រីក ក៏ បាន ស្ទុះ ចូល ទៅ ជួយ នាង ភ្លាមៗ តែ ម្ដង ក៏ ប៉ុន្តែ យើង ឃើញ ថា ប្រូ រីក របស់ យើង គ្មាន ចេះ ស្អី ទេ ចេះ តែ មក ជួយ ឆោប បាំង គេ នឹង ដល់ ចឹង ទៅ នារី ម្នាក់ នឹង ក៏ បាន ប្រាប់ ឲ្យ ប្រូ រីក មក ក្រោយ វិញ ចាំ នាង ជា អ្នក ចាត់ ការ នៅ ពេល នោះ យើង ឃើញ ថា សមត្ថភាព របស់ នារី ម្នាក់ នឹង គឺ សាហាវ ខ្លាំង មែន តែន ដល់ នាង បាន ប្រើ skill កាត់ ផ្ដាច់ អា បេសាច នឹង ទៅ ជា កង់ តែ ម្ដង ទោះ ជា យ៉ាង ណា នារី ម្នាក់ នឹង ក៏ បាន អរគុណ ប្រូ រីក ផង ដែរ ដែល បាន ព្យាយាម ជួយ នាង ក៏ ប៉ុន្តែ ថ្ងៃ ក្រោយ មិន ចាំ បាច់ ធ្វើ អញ្ចឹង ទេ ព្រោះ ថា នាង គឺ ជា អ្នក ផ្សង ព្រេង ស្រាប់ ហើយ ហើយ នាង គឺ ជា អូន រីអេត របស់ យើង នឹង ឯង រួច ហើយ អ្នក ទាំង ពីរ ក៏ បាន សួរ នាំ គ្នា ណែ នាំ គ្នា ស្គាល់ គ្នា ចាត់ តាំង ពី ពេល នោះ កំឡុង ពេល នោះ ដែរ ប្រូ រីក របស់ យើង ក៏ ចង់ ដឹង ថា អូន រីអេត របស់ យើង នឹង គឺ ជា អ្នក ផ្សង ព្រេង ដែល មាន rank B មែន ហេតុ អី បាន ជា ខ្លាំង ម៉េះ ក៏ ប៉ុន្តែ អូន រីអេត ក៏ បាន ប្រាប់ ថា អត់ ទេ អូ ចឹង បើ មិន rank B ទេ ចឹង មាន rank A តែ ថា rank A នឹង ក៏ មិន ដែរ ចុះ បើ មិន rank A rank ឯគេ ចុះ អូ rank S នឹង គ្រាន់ តែ លឺ ចឹង ព្រាម ប្រូ រីក របស់ យើង មាន ការ កៀង ជា ខ្លាំង
បើតាមពាក្យចាមរាមដែលគាត់ដឹងមកអូនរីយ៉ូណេតនឹងគឺមានគេឈ្មោះល្បីខ្លាំងណាស់ជាពិសេសក្រុមអ្នកផ្សងព្រេងរបស់នាងនឹងឯងហើយឡើយនឹងគាត់គឺពិតជាមានសំណាងខ្លាំងមែនទែនដែលបានជួបកំពូលអ្នកផ្សងព្រេងដែលមានរាំង S ខ្លាំងដូចជាអូនរីយ៉ូណេតនឹងឆ្លៀតឱកាសនឹងប្រូរីក៏បានឆ្លៀតរៀបរាប់ក្តីសម័យរបស់គាត់ប្រាប់ទៅកាន់រីយ៉ូណេតដែលជាជើងខ្លាំងណាស់ឱ្យបានដឹងអញ្ចឹងណាថាគាត់មានក្តីសម័យចង់ក្លាយទៅជាអ្នកផ្សងព្រេងហើយចង់សម្លាប់ស្ដេចបេសាយខៃសឺដើម្បីទទួលបានបំណងប្រាថ្នាពីព្រះលើពេលនេះទៅទៀតប្រូរីក៏បានសុំយោបល់ពីអូនរីយ៉ូណេតផងដែរថាគាត់នឹងអាចធ្វើជាអ្នកផ្សងព្រេងបានទៀតអត់បើលើនឹងគាត់មានអាយុ30ឆ្នាំហើយនឹងអាចឹងហើយនៅជឿតអួតប្រាប់អូនរីយ៉ូណេតទេណាថាគាត់នឹងគឺមានជំនាញ inborn skill ក៏ប៉ុន្តែវាមិនទាន់ឲ្យវែកឲ្យគាត់អាចប្រើប្រាស់បានឡើយចំពោះចម្លើយរបស់អូនរីយ៉ូណេតវិញអូនរីយ៉ូណេតក៏បានបញ្យល់ប្រាប់ប្រូរីកវិញថាបើមើលទៅតាមទឹកចិត្តក៏ដូចជាភាពក្លាហានរបស់ប្រូរីកដែលបានជួយនាងអំបញ្បិញនេះប្រកបណាស់ប្រូរីកគឺពិតជាស័ក្តិសមខ្លាយទៅជាអ្នកផ្សងព្រេងក៏ប៉ុន្តែបើនិយាយពីសមត្ថភាពរបស់ប្រូរីកវិញដូចជារៀងហួសពេលបន្តិចហើយជាទូទៅគ្រប់អ្នកផ្សងព្រេងទាំងអស់គឺគេពឹងផ្អែកទៅលើប្រភពធម្មពលចម្បងគឺជាប្រភពធម្មពលវេទមន្តជាពិសេសប្រភពធម្មពលវេទមន្តនេះគឺតម្រូវឲ្យមនុស្សវឹកហាត់វាកាលពីក្មេងទើបធ្វើឲ្យយើងនឹងអាចខ្លាំងបានសរុបសេចក្តីមកចម្លើយរបស់អូនរីយ៉ូណេតនាងបានបញ្ជាក់ប្រាប់ទៅកាន់ប្រូរីកយ៉ាងច្បាស់ច្បាស់ថាគាត់គឺមិនស័ក្តិសមធ្វើជាអ្នកផ្សងព្រេងនោះឡើយចំពោះចម្លើយមួយនេះវាបានធ្វើឲ្យប្រូរីករៀងចាក់ដោនបន្តិចដែរក៏ប៉ុន្តែគាត់មិនអាចប្រកែកបាននោះទេព្រោះវាគឺសុទ្ធតែជាការពិតដែលនេះហើយប្រូរីកក៏បានអរគុណអូនរីយ៉ូណេតដែលបានចំណាយពេលរបស់នាងប្រាប់ការពិតទាំងប្រមាណឲ្យគាត់យល់កាន់តែច្បាស់ជាពិសេសថ្ងៃនេះគាត់គឺពិតជាមានភាពសប្បាយរីករាយខ្លាំងមែនទែនដែលបាននិយាយជាមួយនឹងអូនរីយ៉ូណេតដែលជាកពូអ្នកផ្សងព្រេងដ៏ខ្លាំងពូកែដូចហើយប្រូរីកក៏បាននិយាយលេងចោលចឹងណាថាថ្ងៃក្រោយបើសិនជាមានឱកាសគាត់នឹងប៉ាវបាយអូនរីយ៉ូណេតញ៉ាំមកពេលដល់ចឹងទៅអូនរីយ៉ូណេតក៏បានយល់ព្រមហើយថាស្អែកនឹងមកទៅវិវរថាស្អែកនឹងតនេស្រាប់ផងតែលឿនចឹងភ្លាមប្រូរីកមានការរំភើបក៏ដូចជាមានការកាំងជាខ្លាំងពីព្រោះគាត់មិនស្មានថាអាចប្រវល់ចឹងបាននោះទេលុះស្អែកឡើងយើងឃើញថាប្រូរីកនៅកន្លែងធ្វើការដោយយើងសប្បាយចិត្តខ្លាំងជាងមុនព្រោះថាងាកនឹងគេមានដេតមួយស្អីស្អាតអូនិយាយពីថាបានចឹងវិញឯការងារដាក់ឲ្យប្រមាណស៊ីផុយពេលចេញទៅធ្វើការប្រូរីកដើរបដារំបដារឈៀងបដារគេចាប់ផ្ដើមក្រឹកនឹងចិត្តណាថាថ្ងៃហ្នឹងបួលញ៉ាំបាយមួយគ្នាបានអញ្ចឹងថ្ងៃក្រោយបួលធ្វើសងសាហ្មងកំពុងតែគិតសុបាយចិត្តសុសុហ្នឹងភ្លាមនោះក៏សាតមានបិសាយហ្នឹងចេញមកអុកលោកទីក្រុងទៀតយេបំផ្លាញផែនការឯងអស់លីងដូចហើយប្រូរីក៏បានតែមើលទៅឃើញថាអូនរីយ៉ូណេតបើយើងហ្នឹងកំពុងតែតបតល់ជាមួយនឹងពួកបិសាយទាំងអស់ហ្នឹងឯងបន្ទាប់មកពួកបិសាយទាំងអស់ហ្នឹងក៏បានសម្រុកចេញមកបន្តទៀតនៅពេលហ្នឹងអូនរីយ៉ូណេតក៏បានប្រាប់ឲ្យប្រូរីហ្នឹងទៅកន្លែងដែលមានសវត្ថិភាពសិនទៅចាំនាងគឺជាអ្នកចាត់ការដោយហើយអូនរីយ៉ូណេតក៏បានប្រើ skill មជ្ឈលពិឃាតរបស់នាងកាត់អាពួកបិសាយទាំងអស់ហ្នឹងដាត់ជាជំរឿតឡើងពេញហ្នឹងពេលឃើញអញ្ចឹងប្រូរីកមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះសមត្ថភាពរបស់អូនរីយ៉ូណេតហ្នឹងគឺពិតជាសាហាវខ្លាំងមែនទែនមិនយូរប៉ុន្មានអូនរីយ៉ូណេតក៏បានកំចាត់បិសាយនៅកន្លែងហ្នឹងអស់ក៏ប៉ុន្តែភ្លាមនោះធម្មពលវេទមន្តរបស់អូនរីយ៉ូណេតក៏ស្រាប់តែថយចុះភ្លាមៗតែម្ដងក៏ដោយសារតែនាងមានអារម្មណ៍ទទួលដឹងថាបិសាចនាគរាជកំពុងតែចិត្តមកដល់រួចហើយក៏ស្រាប់តែមានបិសាចចោចមកក្បាលទៀតហក់មកវាយប្រហារអ្នកទាំងពីរក៏ប៉ុន្តែប្រូសេតជាមួយនឹងអ្នកផ្សងព្រេងដទៃទៀតក៏បានមកជួយទាន់រួចហើយគ្នាគ្នារបស់ប្រូសេតនឹងក៏បានបន្តតបតល់ជាមួយនឹងបិសាចទាំងអស់ហ្នឹងដោយពួកគេបានប្រើ skill combo រួមបញ្ចូលគ្នាល្អខ្លាំងមែនទែននៅពេលដែលឃើញ process មានសមត្ថភាពខ្លាំងបកាយអញ្ចឹងប្រូរីករបស់យើងក៏ចាប់ផ្ដើមមានអារម្មណ៍ទុយចិត្តជាមួយនឹងខ្លួនឯងទៀតហើយក៏ប៉ុន្តែនៅពេលហ្នឹងអូនរីយ៉ូណេតក៏បានដេញឲ្យប្រូរីកនឹងចេញពីកន្លែងហ្នឹងឲ្យឆ្ងាយទៅព្រោះថាកន្លែងហ្នឹងតិចទៀតមានគ្រោះថ្នាក់ខ្លាំងណាស់បើទោះបីជាមានក្រុមអ្នកផ្សងប្រេងរេង B ប្រមាណអ្នកនឹងមកទប់ទល់ជាមួយនឹងបេសាយទាំងអស់ហ្នឹងក៏ដោយក៏មិនអាចទប់ជាប់ទៀតនោះដែរព្រោះថាតិចទៀតនឹងមានបេសាយនាគរាជដែលជាបេសាយថ្នាក់ខ្ពស់ហ្នឹងមកដល់ទីនេះពេលលឺអញ្ចឹងប្រូរីកសឹងតែមិនជឿនោះទេក៏ប៉ុន្តែអូនរីយ៉ូណេតក៏បានបញ្យល់ថាជាទូទៅពូជសាសអែលដូចជានាងគឺចាញ់ក្រាបមហិទ្ធិឫទ្ធិនេករាជដល់ហេតុនេះពួកគេមិនអាចនៅកន្លែងហ្នឹងយូរទៀតបាននោះទេគួរតែដកថយសិនទៅនាយីមិនទាន់រួចពីមាត់ផងភ្លាមនោះបេសាចនេករាជក៏បានធ្វើដំណើរមកដល់ហើយពួកគេក៏បានដឹងថាមូលហេតុដែលបេសាចចេះតែចូលមកអុកលុកក្នុងទីក្រុងហ្នឹងគឺដោយសារតែបេសាចទាំងអស់ហ្នឹងផ្អើលបេសាចនេករាជនឹងឯងបានវាចេះតែចូលមកក្នុងទីក្រុងហ្នឹងពេលឃើញអញ្ចឹងគ្រប់គ្នាមានការកៀងជាខ្លាំងព្រោះសមត្ថភាពរបស់ពួកគេមិនមែនជាដៃគូរបស់ស្ដេចបេសាចនាគរាជនឹងឡើយដល់អញ្ចឹងទៅប្រូសេតក៏បានប្រាប់ឲ្យអ្នកនរត់កិច្ចចਿੰងពីកន្លែងហ្នឹងក៏ប៉ុន្តែអាបេសាចនាគរាជនឹងក៏បានប្រើសៀលខំពួកគេឲ្យពួកគេចਿੰងតាណារួចនោះទេនៅក្នុងស្ថានភាពបែបនេះពួកគេមិនអាចធ្វើអ្វីបាននោះឡើយក្រៅពីឈររងចាំសេចក្តីស្លាប់ក៏ប៉ុន្តែនៅពេលហ្នឹងយើងក៏បានឃើញថាប្រូរីករបស់យើងបែរជាដើរសម្ដៅទៅរកបេសាចនាគរាជនឹងពោពេញទៅដោយភាពក្លាហានពេលឃើញអញ្ចឹងគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងហើយក៏បានសួរទៅកាន់ប្រូរីកថាតើគាត់ចង់ធ្វើអីគេទាំងតែគាត់នឹងអត់ចេះវាយអត់ចេះអីផងហ្នឹងក៏ប៉ុន្តែប្រូរីកក៏បានតបទៅវិញថាបើឈរជាគាត់ត្រូវស្លាប់ទៅដែរអញ្ចឹងគាត់សុំស្លាប់ក្នុងនាមជាអ្នកផ្សងព្រេងដូចចោះដើម្បីបំពេញក្តីសម័យកាលពីក្មេងរបស់គាត់
នៅពេលនោះប្រូរីក៏បានតាំងចិត្តថាគាត់អត់ត្រូវខ្លាចអាបិសាចនៃក្រេកនឹងទេគាត់គឺត្រូវតែឈរតតាំងជាមួយវាក្នុងនាមជាអ្នកផ្សងព្រេងឲ្យតទៅបានបើទោះបីជាគាត់ត្រូវស្លាប់ក៏ដោយរួចហើយគាត់ក៏បានរើសដុំថ្មម្ដងគប់សំដៅចំក្បាលរបស់បិសាចនៃក្រេកនឹងពេលឃើញចឹងក្រុមគ្រីងនេះរបស់ Z ក៏ចាប់ផ្ដើមមានកម្លាំងចិត្តឡើងវិញព្រោះថាប្រូរីករបស់យើងអត់ចេះអីផងនៅតែហ៊ានឈរតតាំងចោះតម្រាំពួកគេចឹងហើយពួកគេក៏បានសម្រុកចូលម្ដងទៀតក៏ប៉ុន្តែបើទោះបីជាពួកគេខិតខំព្យាយាមប្រឹងប្រែងអស់ពីសមត្ថភាពយ៉ាងណាក៏ដោយក៏ពួកគេមិនមែនជាដៃគូរបស់បិសាចនាគរាជនឹងដែររួចហើយពួកគេក៏ត្រូវបានបិសាចនាគរាជនឹងព្រោះភ្លើងដាក់ពួកគេធ្វើឲ្យខ្ចាត់ខ្ចាយត្រូវរបួសគ្រប់គ្នានៅពេលដែលគ្រប់គ្នាអស់សង្ឃឹមធៀមចិត្តស្លាប់ទៅហើយនឹងភ្លាមនោះប្រូរីករបស់យើងក៏បានងើបឡើងវិញដោយគាត់បានដើរសម្ដៅទៅកាន់បិសាចនាគរាជនឹងម្ដងទៀតហើយថាគាត់នឹងបំពេញក្តីសម័យធ្វើជាអ្នកផ្សងពេករបស់គាត់ឲ្យទាល់តែបានរួចហើយបិសាចនាគរាជនឹងក៏បានជន់ប្រូរីកកប់ចូលទៅក្នុងដីភ្លាមៗតែម្ដងពេលឃើញអញ្ចឹងគ្រប់គ្នាមានការគាំងជាខ្លាំងក៏ប៉ុន្តែនៅពេលហ្នឹងយើងក៏បានឃើញថា skill ពិសេសរបស់ប្រូរីកដែលជា skill inborn skill ហ្នឹងក៏ចាប់ផ្ដើមមកវេកឡើងរួចហើយប្រូរីកក៏បានប្រើធម្មពលរបស់គាត់ទប់ជាមួយនឹងកម្លាំងជើងនាគរាជហ្នឹងចំណែកឯរាងកាយរបស់ប្រូរីកវិញក៏ចាប់ផ្ដើមបញ្ចេញចំហាយធម្មពលចេញមកពេលឃើញអញ្ចឹងគ្រប់គ្នាសឹងតែមិនជឿនោះទេថាគាត់គឺជាប្រូរីកចំណែកឯអូនរីអណេតវិញនាងក៏បានដឹងយ៉ាងច្បាស់ថាវាគឺជាប្រភពធម្មពលដែលលាក់ក្នុងខ្លួនរបស់ប្រូរីកនឹងអស់ជាយូរលង់ណាស់មកហើយបន្ទាប់មកប្រូរីកក៏ចាប់ផ្ដើមប្រើធម្មពលដែលគាត់ទើបតាវេកបាននឹងប្រយុទ្ធគ្នាជាមួយនៅបេសាញនាគរាជនឹងយើងឃើញថាធម្មពល inborn skill របស់ប្រូរីកនឹងគឺពិតជាមានឥទ្ធិពលខ្លាំងមែនទែននៅពេលនេះបេសាញនាគរាជមិនមែនជាដៃគូរបស់ប្រូរីកនោះឡើយរួចហើយប្រូរីកក៏បានប្រើ skill សៃតាម៉ាវាយឲ្យបេសាញនាគរាជនៅម្ដាយធ្លាយទៅដល់ឋានតាអិនហើយវាក៏បានដាច់ក្បាលងាប់បាត់ទៅពេលឃើញអញ្ចឹងគ្នាគ្នារបស់ប្រូរីកទាំងអស់នឹងចាប់ផ្ដើមចំហមាត់ហើយមិននឹកស្មានថាប្រូរីកខ្លាំងដល់ថ្នាក់នឹងទេហើយប្រូរីកវិញក៏រៀងឆ្ងល់ខ្លួនឯងដែរថាហេតុអីបានជាខ្លួនឯងខ្លាំងអញ្ចឹងរួចគាត់ក៏បានអស់កម្លាំងដួលសន្លប់នៅកន្លែងនឹងបាត់ទៅពេលដឹងខ្លួនឡើងនៅមន្ទីរពេទ្យប្រូរីកមានការឈឺចាប់ពេញខ្លួនប្រាណតែម្ដងដល់ចឹងទៅអូនរីអណេតក៏បានបញ្យល់ប្រាប់ប្រូរីកថារាងកាយរបស់ប្រូរីកនឹងបានបញ្ចេញធម្មពលវេទមន្តលើសលប់ខ្លាំងពេកអញ្ចឹងហើយកម្អួយប្រូរីកនឹងព្យាយាមកម្រើកញញ៉ៃពេកខ្លាចមានគ្រោះថ្នាក់ដល់អាយុជីវិតហើយអូនរីអណេតក៏បានប្រាប់ប្រូរីកឲ្យបានដឹងថាគាត់នឹងគឺបានសន្លប់អស់រយៈពេល7យប់7ថ្ងៃហើយដល់ចឹងទៅប្រូរីកក៏ចង់ដឹងថាតើអូនរីអណេតនឹងមកមើលគាត់អញ្ចឹងរាល់ថ្ងៃមែនហើយអូនរីអណេតក៏បានតបទៅវិញថាចាប្រកបតែព្រោះនាងរងចាំឲ្យប្រូរីកនឹងដឹងខ្លួនឡើងវិញដើម្បីអញ្ជើញប្រូរីកនឹងចូលរួមក្រុមអ្នកផ្សងព្រេងរបស់នាងពេលលឺអញ្ចឹងប្រូរីកមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគាត់គឺជាមនុស្សដែលអត់នឹងហេតុអីបានជាចង់យកគាត់ទៅអញ្ចឹងក៏ប៉ុន្តែអូនរីណេតក៏បានបញ្យល់ថាបើមើលទៅតាមការព្យាយាមខិតខំប្រឹងប្រែងមិនចោះចាញ់របស់ប្រូរីកទៅវាបានធ្វើឲ្យនាងប្រកាសក្នុងចិត្តហើយថាប្រូរីកប្រកាសជាអាចធ្វើកម្ពុជាអ្នកផ្សងព្រេងដល់ខ្លាំងប៉ាកែម្នាក់នាពេលខាងមុខបានជាពិសេសគោលបំណងរបស់ប្រូរីកនឹងគឺចង់សម្លាប់ស្ដេចបេសាយខៃសឺដែលវាគឺជាគោលបំណងដូចទៅនឹងគោលបំណងរបស់ក្រុមអ្នកផ្សងព្រេងរបស់នាងដែរដល់ហើយនេះហើយអូនរីអណេតមានភាពជឿជាក់ថាប្រូរីកនឹងប្រកាសជាខ្លាយទៅជាសមាជិកដល់ខ្លាំងប៉ាកែម្នាក់ក្នុងក្រុមរបស់នាងជាបង្ខាននាពេលខាងមុខពេលលឺអញ្ចឹងប្រូរីកមានការរំភើបជាខ្លាំងហើយគាត់ក៏ចាប់ដានសម្រាប់ទឹកភ្នែកព្រោះគាត់មិននឹកស្មានដល់ទេថាក្តីសម័យរបស់គាត់កាលពីក្មេងហ្នឹងគឺចិត្តបានខ្លាយទៅជាការប៉ិតហើយអូយ៉ាទីបំផុតប្រូរីករបស់យើងសម័យចប់ហើយឡើងចប់អស់មកពីឯហ្នឹងកាន់មកដល់ពេលឥឡូវវិញអ្នកប្រកាសលទ្ធផលហ្នឹងទើបប្រកាសមកដល់លេខរៀងរបស់ប្រូរីកយើងឃើញថាប្រូរីករបស់យើងបានជាប់ជាស្ថាពរហើយក្នុងការប្រឡងប្រយោគគ្នាសាររបងរបស់គាត់ហ្នឹងពេលចេញមកដល់ខាងក្រៅអូនរីអណេតក៏បាននិយាយអបអរសាទរទៅកាន់ប្រូរីកចឹងទៅព្រោះឥឡូវហ្នឹងគាត់ខ្លាចទៅជាអ្នកផ្សងព្រេងពេញសិតហើយហើយប្រូរីកក៏បានអរគុណរីអណេតក៏ដូចជាក្រុមរៀនច្បងរបស់គាត់ទាំងមូលផងដែរបើមិនជាមិនបានពួកគេទេក៏គាត់មិនមានថ្ងៃនេះដូចគ្នានៅទីបំផុតក្តីសម័យរបស់ប្រូរីកកាលពីក្មេងហ្នឹងគឺបានខ្លាចទៅជាការប៉ិតហើយដល់ចាប់ពីពេលនេះតទៅគាត់បានខ្លាចទៅជាអ្នកផ្សងព្រេងដូចអ្វីដែលគាត់ធ្លាប់ចង់បានមុននឹងប្រូរីកត្រឡប់ទៅផ្ទះវិញគាត់ក៏បានឈានចូលមកមើលប្រូលីងដែលកំពុងតែសម្រាប់ព្យាបាលរបួសនៅឯមន្ទីរពេទ្យដោយប្រូលីងនឹងគឺជាអ្នកត្រូវធ្វើតេស្តសាកល្បងជាមួយនឹងប្រូរីករបស់យើងក៏ប៉ុន្តែត្រូវបាក់ពាក់រ៉ាស្ទ័រធ្វើស៊ីគាត់ដេកពេទ្យនឹងឯងនៅពេលនោះប្រូលីងក៏បានធ្វើការអបអរសាទរទៅកាន់ប្រូរីកព្រោះប្រូរីកបានប្រឡងជាប់ធ្វើជាអ្នកផ្សងព្រេងពេញសិតហើយចឹងហើយគាត់ក៏ចង់ដកមេចុងគ្នាជាមួយនឹងប្រូរីកឲ្យបានម្ដងនិយាយរឿងក្នុងចិត្តជាពិសេសគាត់គឺចង់ស្គាល់រៀនច្បងរបស់ប្រូរីកដទៃទៀតឲ្យកាន់តែច្បាស់ពេលលឺអញ្ចឹងប្រូរីកមានការគាំងជាខ្លាំងបាច់ទៅហេប្រូប្រយ័ត្នមកវិញដេកពេតលេងបានចេញណាហេវាមិនដែលទេប្រូខ្វះផឹកស៊ីជុំគ្នាសោះរឿងអីបានដេកពេតទៅអូខេបើចង់ទៅទៅចឹងពេលជាពេលណាទៅពេលហ្នឹងហ្មងអើនៅថ្ងៃបន្ទាប់យើងឃើញថាប្រូលីងរបស់យើងកំពុងតែធ្វើដំណើរទៅរកកន្លែងរបស់ប្រូរីកអីនៅតាមផ្លូវប្រូលីងមានការព្រួយបារម្ភជាខ្លាំងព្រោះវាគឺជាតំបន់ព្រៃភ្នំជ្រៅខ្លាំងមែនទែនដល់ហើយនេះហើយគាត់ក៏បានធ្វើតាមពាក្យសម្ដីរបស់ប្រូរីករបស់យើងដោយគាត់នឹងពាក់អាវក្រោះខ្លាំងៗក៏ដូចជាយកអាវុធខ្លាំងៗមកដើម្បីការពារខ្លួនកុំឲ្យមានគ្រោះថ្នាក់
Mình dù bình mãn có cả bạn thua đầm nào và tiệc khơi vì miền muối mơ tới mình ta nông tới resort đôi chì vì miền bây giờ anh chân. Hơi có cả bạn kết thà và hai dì con bị ngói ta mơ tới còn tại bộ rít tỷ lệ location mất nó cả lại năng ngày ai mong bị mệt cắt. Nơi bây giờ đón một lòng thuê bởi miền nâng, bởi linh của bạn trực đăng hào bởi rịch chân tư. Rồi hỏi bởi rịch bởi dưỡng của bạn trên mặt tùa quạt, ngó bài khả không tập hay màn tâm về ngay tất tạm bất bởi rịch nơi năng mẹn. Về chỗ tới khẳng nông, bởi linh của bạn riêng rộp hẹp bởi rịch thà nơi tạm phá lớn hiện sáng ngạc mẹn, còn tại các bên khơi bởi xa ấy phong. Đã hãy đi hỏi bởi linh của chân hào thà, hẹn ấy bạn chưa bởi rịch nâng bất âm có đại bẻ ạc rõ rồi hai bộ rít của bạn tỏ tờ vinh thà nằm ở đông nâng việc không biên bày sai hiền mà chất tia tê phổ bóng bóng quạt vài lăng tà lo hay ôn chẳng ơi cái bẹ mau đấy chứ ôi bẹ sân tư ta tí tiên nâng đăng ấy mình tỏ mốc ôn tiền nét của bạn trên mà xa qua cùng bộ linh để bạn vừa đầm nà mà đò tì ni rồi hai ôn trả ớt cả trên mọt đôi khá nìa bề khởi chẳng bộ linh để chạp đam cả đất nà thà bà con xây kê bàn chun chân trên mau bà cài chẳng đang lo yàng nà tê còn tại miền nà nà bên nắng ôn trải ớt cả bạn bánh thăm một bộ về từ một đồ bò niên dùm tờ từ căn bộ rịch đồ bò dương nằm bây bà lại lên tam tùm lộp đồ bò niên dịch thô mà đà đòi chẳng tới bộ linh nà cơ bài nắng phay cơ làm bản tên mà nà lên tốt bánh thăm một bộ đã khá nè lên lên tốt bà thăm một bộ về từ một sức tờ cầm rực tì bộ mũi lên nút bộ rịch cơ bàn cho mà rôn toàn để viết bàn thua ở cái tình trang nà cơ lại năng rồi hỏi bộ rịch cơ bàn sẽ đầy ai riêng cho bọn rồi bọc luôn tại mà đón tới phổ quát bàn phép niêng chờ đón ấy có mọi khát spell không về miền chẳng khơi cái tình trang cái tình ấy ở đây ấy chân này ôn riêng nét vĩnh có bàn phạm vì này ôn trả ế là đòi nhằm chờ tê tê tục lôi chua chôn chàng để bàn cái tích năng về lưu bạp ní ôn trả ế mình ca kèng dì khăn phố niêng cho chật nhằm mổ hai niêng có bàn tâm vò có ôn riêng nét có mọi thời chân ấy ngày khói niêng chụp thường chân tiết ai đó là ôn trả ế bỏ dương chẳng á do con của mình mà thờ riêng cho bọn kì và tốt mốc bởi rít có bàn xông bêl bởi linh nằm ở phát tơ bà lãnh lên cho mùi năng ôn trả ế năng sân bàm chân tế ôn trả ế cả lúc anh nhảy nơi cái lấy năng tiên là vậy hai ôn riêng nét có bàn nôm bởi linh năng tơ bà tục xông ra nơi không bà tục năng bởi linh có bàn cả lệch mơ ta và ôi tớ khơi anh tha bởi mi xét bỏ dương tầng tha cặp vùng tầng côi thua dây tì hai cốt có bàn đa tầng mơ nơi bê đa tật đó, bà rô mi xét bàn đăng rùi xa rạch thà bà rô linh nâng cư dịp nhiều đồ bọc bà rô rịch. Rồi hãy nè tăng bí gặp bàn này nòm khá luôn ở bàn xóa bì khí nế từ bình tầm 1. Nơi bê nâng đáy bà rô linh chẳng ngọt thà à bê nâng khăn ông đáy đồ bọc bà rô mi xét nâng cư chìa vụt đại bà rô mi xét bà ca lăng đòi khá luôn anh men. Ồ, à bê nâng mét là bọc lên bao nhôm ta nhôm thơ khá luôn anh. Chọn xa ớt dạng tích á chẳng. Rồi hãy bà rô mi xét gặp bàn bà riêng bà rô linh nâng ở chế bánh vía. Cùng lòng bê bà linh đầm rong tà rô cô đa lưng bà rô mi xét kà bàn phèm aoi bà linh nâng bà mô tham bà bô vê tùm mô tà bò bà mát đã chô tà khăn ông à bê nâng tư hai cái cây tức bánh trái nhảy bà tò bì bà linh bàn cái cây hai dân khơi tha cốt kà chập bà đàm đạch phà ngà tiền tè bà đông hai à cà rộp nâng vinh kà hò xâm đào chăm cô đa lưu đi khá nì dây bì tha tư tập bánh lưu tì mùi xóp bánh tròn bò kì cái bị khơi ở tập bộ đó khang là bò b đại chi là bò linh tham bay là bò mi rẻ năng hái pro linh các bạn cần nông chất thà bản thân ba chi b năng thở ba bật lật đạn lụa pin năng ngáp bị phục lộ bò dưới bậc cọt chi miền sừng kềm vòi pin năng chi mừng hàn bản top móc pro linh các bạn đa châu mà khẳng khăn ông vinh còn bản tái coi các bạn bật tay khơi pro ọc bò dưới gặp phong tầng coi an sập hơi được không bật tục mùi nơi bên nắng pro ọc các bạn phải thà và trong chỗ chôn máu ở đây tê hai pro linh các bạn chỗ từ khẳng khăn ông năng tư rồi hai pro ốc cả ban bình dồ tha nợ không vật tục ní cứ chia vật tục ai cái chôn bỏ cọt hai mua là hai đại cọt đã dập hơi chung vinh vật tục cọt làm bình năng chấn cứ để xa đại cọt nợ pe đại khơi dập hơi pe nát và làm đập bỏ cọt sờ sai đòi chân tới pro link cả chân ngao tha ta dập hơi chờn chấn ta pro ốc bỏ dưng an o đai o hai dưng cả bạn đằng tha dập hơi nợ không năng mà chấm nuôn thống cứ pro ốc bỏ dưng an o hai nơi tận tình tuổi tài bàn o chỉ vì xét mua là hai đại thừa ai còn an sập hơi thì ngon năng dứt cứ để xa ta mà dạ về trong cõi nắng qua đầu bồn và hạt pro rít cả đôi chìa bờ vực pro rít bờ dương ngó chẳng ấy bạn so sập hơi hiện chớn để còn toàn bàn an rồi pin dậy khi cho lo cho lớn pro link các bạn đăng thà pro ốc nâng hơi cứ chỉ cứu thông để bạn bồng vực pro rít bờ dương nắng bàn chớn chừng kỳ đòi chân tới pro link các bạn xông oi pro ốc nắng bầm vô to tế xạ bờ vực còn mà sniet pisniet lo mờ đòi khơi thà cái phần này là pro link nâng miên phiệp mù một sợi điện tận nâng pro rít bờ dương pro ốc cả bạn vô prom và hạt pro link nâng pi business tờ nâng ngay nè ốc nè pro link nè chè hò cả lại ngọp khơi căn mặt hàng pro rịch bò dương với ở lời nâng gót cặp bông tờ xuân nôm pro mi xe đây phủ gót bắt pro link đằng tờ nà tê hòt khơi sao rồi hỏi pro mi xe cả bạn phía thà và hai chiếc pro link nâng tờ vật hạt cho mỗi nâng pro ốc bò dương bà đây phủ mấy nâng khơi thua đầm nào cho được nông phầy tê lươn chắn pro rịch bò dương mên ca kèng dì khlang à đánh thà pro link nâng nâng sốc sốc ọt cho nghề tờ hộp lại ngọp khơi dương khơi thà ở lời nâng pro link bò dương cặp bông tài chọp cho vạch cho mỗi nâng đông đầy là bộ phần nà nây âm biệt thật lẹ cho về lời phân ông cầm lòng bếp thật lẹ tờ nâng pro link cặp bàm phá đài phá đàm tờ bộ phần côn dì tì xa lãnh bọc gọt ở chè mơ thái khuôn hôn về ọt bị gọt tờ còn tái bếp thật lẹ tờ nâng gọt cặp bàn tờ nở lơ bây xa chụp hầy mối thông khlang bàn tên đài ôn riêng nét bò dương bàn xâm la viết tục thua chìa hà bê lần nghiệch
នៅពេលហ្នឹងប្រូលីងមានការព្យាបាលជាខ្លាំងហើយគាត់ក៏បានអរគុណអូនរៀណេតដែរដែលបានជួយគាត់រួចហើយអូនរៀណេតក៏បានកត់សម្គាល់ដឹងតាមរយៈដុំដៃដែលនៅជាប់ជើងរបស់ប្រូលីងហ្នឹងថាប្រូលីងប្រហែលជាត្រូវបានប្រូអុកហ្នឹងប្រហាត់គាត់ហើយជាពិសេសនាងក៏បានប្រាប់ប្រូលីងថាបើសិនជាប្រូអុករបស់យើងនឹងដាក់ចិត្តប្រហាត់ណាគេហើយមិនមែនតែប៉ុណ្ណឹងទេគឺនៅមានណាខ្លាំងជាងហ្នឹងទៀតពេលលឺអញ្ចឹងប្រូលីងរបស់យើងមានការគាំងជាខ្លាំងនិយាយមិនតាន់រួចពីមាត់ផងប្រូអុករបស់យើងក៏បានមកដល់ហើយអូកោប្រូលីងយកទៅវឹកហាត់បន្តបន្ទាប់ពីហ្នឹងយើងឃើញថាខោវាបានវឹកហាត់ជាមួយនឹងប្រូអុកហើយប្រូលីងរបស់យើងដូចយ៉ាងវេទនាខ្លាំងមែនទែនអាហ្នឹងទិញទួចហងតាមមួយក្បាច់ពីរក្បាច់ទេចោះតម្រាំតាប្រូរីករបស់យើងត្រូវហងៃហើយប្រូរីកក៏បានប្រាប់ប្រូលីងថាថ្ងៃក្រោយកុំឲ្យជឿពាក្យសម្ដីប្រូអុកក៏ដូចជាបងបងក៏ដតៃទៀតនិយាយទៅពួកគាត់ប្រាប់យើងថាជួយប្រហាត់យើងទិញទួចមែនក៏ប៉ុន្តែអាយើងនេះចិត្តងប់ចិត្តរស់និយាយទៅប្រូរីករបស់យើងចាញ់បោកឡើងសួរមកអាចឹងហើយនៅឆ្លៀតអូនត្រាអែលរបស់យើងនឹងចង់យកប្រូលីងមកលេងជាមួយនាងទៀតណាបើថាអញ្ចឹងមែនប្រូលីងប្រកាសជាងាប់គ្មានសល់ឆ្អឹងឲ្យឆ្កែស៊ីទេបន្ទាប់ពីហ្នឹងក៏ដល់ម៉ោងញ៉ាំអាហារពេលល្ងាចល្មមអូនរៀណេតក៏បានប្រាប់ឲ្យប្រូលីងជាមួយនឹងប្រូរីកនឹងរងចាំនៅកន្លែងហ្នឹងសិនទៅចាំនាងរៀបចំហើយចាំចេញទៅញ៉ាំជុំគ្នានៅពេលដែលអូនរៀណេតចេញទៅផុតប្រូលីងក៏ចាប់ដើមមានកំណត់មួយដែលគាត់ចង់ឲ្យប្រូរីកនឹងញ៉ាយអូនរៀណេតយកទៅពូបំមើតើអូនរៀនណែទៅមិនធ្វើតែស្អាតឆ្លាតប៉ាកែទេថែមតែប៉ាកែខាងការងារផ្ទះបាយទៀតបើសិនជាកំឡោះកំឡោះណាបានប្រូរីកឯងប្រយ័ត្នដេកស្ដាយក្រោយអញ្ចឹងឥឡូវហ្នឹងតន់នៅចិត្តមានឱកាសញ៉ែហើយទៅក៏តែប្រូរីកក៏បានប៉ាកែថាវាមិនអាចទៅរួចទេព្រោះគាត់មានអាយុច្រើនហើយនិយាយទៅប្រូរីករបស់យើងមានអាយុ30ជាងហើយអញ្ចឹងគាត់លែងចង់គិតរឿងស្នេហាអីអស់ហ្នឹងទៀតហើយក៏ប៉ុន្តែប្រូលីងក៏បានបញ្យល់ថាអារឿងអាយុហ្នឹងវាគ្រាន់តែជាតួលេខតែប៉ុណ្ណោះចំពោះបទពិសោធន៍ស្នេហារបស់ប្រូលីងហ្នឹងគាត់ក៏បានប្រាប់ថាប្រពន្ធគាត់ជាមួយនឹងគាត់មានអាយុខុសគ្នាបងប្អូនគ្នារហូតដល់ទៅ20ឆ្នាំឯណោះជាទូទៅស្នេហាគេអត់ផ្ដោតទៅលើអាយុទេគឺគេផ្ដោតទៅលើពេលវេលាកាលណាតើវាមកដល់គឺបានហើយពេលឮអញ្ចឹងប្រូរីកភ្ញាក់ខ្លួនព្រឺតហើយគាត់ក៏ចាប់ផ្ដើមចាប់អារម្មណ៍លើរឿងហ្នឹងដែរលោកកំឡុងពេលដែលគ្រប់គ្នាញ៉ាំអាហារពេលល្ងាចជុំគ្នាហ្នឹងយើងឃើញថាអាហារទាំងអស់ដែលអូនរៀនណេតបានធ្វើហ្នឹងគឺពិតជាឆ្ងាញ់ខ្លាំងមែនទែនគ្រប់គ្នាក៏បានសុំអាហារក៏ដូចជាស្រាយកមកបន្ថែមទៀតដើម្បីទុកក្លែមហើយអូនរៀនណេតក៏បានឡើងទៅយកឲ្យពួកគេនៅពេលហ្នឹងប្រូលីងក៏បានខ្សឹបប្រាប់ប្រូរីកថាអាកាសល្អហើយបញ្ញាប់ទៅជួយអូនរៀនណេតលឿននៅខាងលោបានផលហើយប្រូរីកក៏បានឡើងទៅជួយអូនរៀនណេតញ៉ាយនាងចឹងទៅរួចហើយប្រូលីងក៏បាននិយាយពាក់ព័ន្ធជាមួយនឹងធម្មពល Inborn Skill របស់ប្រូរីកចឹងណាព្រោះគាត់ចង់ឃើញក៏តែប្រូអុកក៏បានបញ្យល់ថាធម្មពល Inborn Skill របស់ប្រូរីកនឹងអត់អាចបញ្ចេញមកដោយឯងបានទេលុះត្រាតែមានលក្ខខណ្ឌចៃដន្យតែប៉ុណ្ណោះទើបប្រូរីកនឹងអាចអ្វីប្រើប្រាស់វាបានជាពិសេសប្រូអុកក៏បានលើកឡើងថាបើសិនបើជាប្រូរីករបស់យើងអាចគ្រប់គ្រងធម្មពលរបស់គាត់បានពិតមែនណានោះសមត្ថភាពរបស់ប្រូរីកអាចនឹងខ្លាំងជាងពួកគាត់ថែមទៀតព្រោះឥឡូវហ្នឹងសមត្ថភាពរបស់ប្រូរីកអាចនិយាយបានថាស្ថិតនៅក្នុងលំដាប់ S rank ប្រហែលប្រហែលពួកគាត់ដែរហ្នឹងបន្ទាប់មកប្រូអុកក៏ចង់ដឹងវិញថាតើប្រូលីងហ្នឹងមានដឹងរឿងពាក់ព័ន្ធជាមួយនឹងត្បូងវេទមន្តទាំង6ខបអត់ហើយមូលហេតុដែលប្រូអុកសួរប្រូលីងអញ្ចឹងគឺដោយសារតែប្រូលីងហ្នឹងគឺជាមនុស្សថ្នាក់ខ្ពស់ម្នាក់នៅក្នុងជំរំអ្នកផ្សងព្រេងចំពោះត្បូងតែ6គ្រាប់ហ្នឹងដែរវាគឺជាសោបាក់ទ្វារវិញ្ញាណក្នុងការទៅសម្លាប់ស្ដេចបេសាចខៃសឺពេលឮអញ្ចឹងភ្លាមប្រូលីនអត់អាចផ្ដល់ចម្លើយឲ្យភ្លាមភ្លាមបាននោះទេព្រោះគាត់អត់សូវដឹងពីរឿងទាំងអស់ហ្នឹងដែរក៏ប៉ុន្តែគាត់នឹងព្យាយាមសាកសួរទៅកាន់ផ្នែកផ្សេងផ្សេងដែលគេធ្វើការពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់ហ្នឹងដើម្បីទទួលបានព័ត៌មានមកប្រាប់ពួកគេនៅពេលក្រោយនៅពេលហ្នឹងដែរប្រូរីកនៅសល់រឿងសំខាន់មួយទៀតដើម្បីនិយាយគ្នាជាមួយនឹងប្រូលីនដោយគាត់បានសុំយោបល់ផ្សេងទៀតក្នុងការញ៉ាយអូនរៀណេតព្រោះថាមុនហ្នឹងនៅពេលដែលគាត់ជួយអូនរៀណេតគាត់គ្មានបានជួយស្អីអូនរៀណេតទេនិយាយពីថាអូនរៀណេតហ្នឹងធ្វើឡើងខ្ទេចអស់ហើយហ្នឹងអាឯងនេះបានធ្វើមកកាន់នេះកាន់នោះទាំងទួយគ្មានបានជួយស្អីទេសែតហ្មងណានៅថ្ងៃបន្ទាប់នៅឯជំរំអ្នកផ្សងព្រេងយើងក៏បានឃើញអូនស្រីម្នាក់ទៀតឯងមើលទៅខ្ជូតខ្លាំងមែនទែនដែលនាងមានឈ្មោះថារៃនៅពេលហ្នឹងអូនរៃកំពុងតែជូតអិតនៅកន្លែងហ្នឹងបដាអន់ចិត្តជាមួយនឹងខ្លួនឯងបដាព្រោះថាឥឡូវហ្នឹងនាងបានក្លាយទៅជាអ្នកផ្សងព្រេងពេញសិទ្ធិហើយតែហេតុអីនៅតែឲ្យនាងធ្វើការងារអញ្ចឹងទៀតនិយាយទៅអូនរៃចង់ជិញទៅក្រៅសម្រាប់បិសាចដូចអ្នកផ្សងព្រេងដតីទៀតដែរភ្លាមនោះអូនរៃក៏បានកលែកឃើញប្រូរីកជាមួយនឹងក្រុមគេគ្នារបស់គាត់ហ្នឹងកំពុងតែស៊ូនាំរកកិច្ចការងារថ្មីដើម្បីធ្វើដល់ចឹងទៅអូនរៃរបស់យើងក៏បានចូលទៅមើលយើងឃើញថាថ្ងៃនេះគ្នារបស់ប្រូរីកមកតែ3នាក់ទេហើយពួកគេក៏បានស្នើសុំកិច្ចការមួយដែលមានកម្រិត level រហូតដល់ទៅ82ឯណោះក៏ប៉ុន្តែជាអកុសលអ្នកគ្រប់គ្រងជំរំនៅកន្លែងហ្នឹងអត់អនុញ្ញាតឲ្យពួកគេធ្វើនោះទេព្រោះកិច្ចការដែលពួកគេស្នើសុំហ្នឹងគឺតម្រូវឲ្យមានគ្នា4នាក់
បើទោះបីជាប្រអប់ព្យាយាមបញ្យល់ថាពួកគេមានសមត្ថភាព S rank ខ្លាំងបបិនណាក៏ដោយក៏ Guild Master នៅកន្លែងហ្នឹងអត់អនុញ្ញាតឲ្យពួកគេធ្វើនោះដែរដល់ចឹងទៅប្រអប់ក៏បានសុំឲ្យលោក Guild Master ដែលប្រចាំការនៅដល់ហ្នឹងជួយស្វែងរកអ្នកផ្សងព្រេងណាដែលនៅតនេមួយទៀតមកដើម្បីប្រខប់ឲ្យបានធ្វើកិច្ចការហ្នឹងរួចហើយលោក Guild Master ក៏បានកលែកឃើញអូនរ៉េរបស់យើងនៅក្បែរហ្នឹងដល់ចឹងទៅគាត់ក៏បានទៅចរចាជាមួយនាងក្នុងកិច្ចការមួយនេះក្រោយពីនិយាយគ្នាចរចាពីរឿងផលប្រយោជន៍ជាមួយគ្នាបានមួយសន្ទុះអូនរ៉េបើយើងក៏បានយល់ព្រមជាមួយនឹងសំណើមួយនេះដែលនាងគិតថាប្រហែលជាកិច្ចការហ្នឹងគឺជាកិច្ចការធម្មតាធម្មតាទេណាមួយនាងចង់ទៅស្រាប់ផងអើទៅមកទៅយ៉ាងនៅតាមផ្លូវធ្វើដំណើរអូនរ៉េក៏បានណែនាំខ្លួនរបស់នាងឲ្យគ្រប់គ្នាស្គាល់រីហាតប្រូរីក៏បានបញ្យល់អូនរ៉េឲ្យបានដឹងការពិតថាតាមពិតទៅគោលបំណងរបស់ពួកគេពេញបេសកកម្មមួយនេះមិនមែនចង់សម្លាប់បិសាចអីនោះទេតាមពិតទៅពួកគេទទួលបានតម្រុយពីប្រូលីនថានៅកន្លែងបេសាចហ្នឹងគឺមានត្បូងវេទមន្តពេលឮប្រូរីនិយាយពីរឿងត្បូងវេទមន្តអញ្ចឹងអូនរ៉េក៏ចង់ដឹងភ្លាមថាតើត្បូងវេទមន្តហ្នឹងលក់បានថ្លៃប៉ុណ្ណាក៏ប៉ុន្តែបើទោះបីជាត្បូងហ្នឹងមានតម្លៃខ្លាំងយ៉ាងណាក៏ដោយក៏ក្រុមគ្រួសាររបស់ប្រូរីមិនមែនរកវាដើម្បីលក់នោះទេដោយប្រូរីបានបញ្ជាក់ថាត្បូងវេទមន្តហ្នឹងគឺវាមានគ្រោះថ្នាក់ខ្លាំងណាស់បើសិនបើជាធ្លាក់ទៅក្នុងដៃមនុស្សអក្រក់ជាពិសេសអាត្បូងវេទមន្តហ្នឹងដែរវាគឺជាវត្ថុដែលអាចតាក់ទាញបិសាចបានក៏ប៉ុន្តែអូនរ៉េបើយើងហាក់បីដូចជាមានភាពជឿជាក់ខ្លាំងមែនទែនថានាងមានសមត្ថភាពគ្រប់គ្រាន់អាចកម្ចាត់បិសាចទាំងអស់ហ្នឹងបានបើទោះបីជាឥឡូវហ្នឹងនាងគឺជាអ្នកផ្សងព្រេងដែលមានកម្រិត F rank ក៏ដោយក៏ប៉ុន្តែនៅថ្ងៃណាមួយនាងនឹងប្រឹងប្រែងអភិវឌ្ឍសមត្ថភាពរបស់នាងឲ្យខ្លាចទៅជាអ្នកផ្សងព្រេងដែលមានកម្រិត A rank រួចហើយអូនរ៉េក៏បានសួរប្រូរីកថាគាត់នឹងមានកម្រិត rank អីគេដល់ចឹងទៅប្រូរីកក៏បានប្រាប់ថាគាត់ទើបតែប្រម៉ូតឡើង E rank ថ្មីថ្មីហ្នឹងពេលលឺចឹងអូនរ៉េក៏ចាប់ដើមគិតណាថាប្រូរីករបស់យើងហ្នឹងគឺពិតជាកាក់ខ្លាំងមែនទែនទើបតែឡើងបាន E rank អាយុ3ជាងហើយបន្តិចក្រោយមកពួកគេក៏បានប្រទះឃើញបិសាចអ្នកក្រេកមួយកំពុងតែស៊ីចំណីនៅក្បែរហ្នឹងរួចហើយអូនរ៉េរបស់យើងមានការគាំងជាខ្លាំងពីព្រោះថាបិសាចអ្នកក្រេកគឺមានថាវពលខ្លាំងមែនទែនក៏ប៉ុន្តែប្រូអុករបស់យើងក៏បានដើរចូលទៅហៅវាធ្វើបង្អើយហើយម៉ាត់វាបដៃប៉ាងស្ទុយពេលឃើញអញ្ចឹងអូនរ៉េក៏ចាប់ផ្ដើមគាំងម្ដងទៀតហើយព្រោះថាបិសាចនេះក្រេតហ្នឹងវាឆាប់ដឹងគ្នាវាតែតិចទៀតហ្នឹងវាហៅគ្នាវាមកច្បាស់ជាយ៉ាប់ជាមិនខានទេដល់អញ្ចឹងទៅប្រអកក៏បានប្រាប់ឲ្យប្រូរីករបស់យើងហ្នឹងនាំអូនរ៉េចេញពីកន្លែងហ្នឹងទៅកុំឲ្យមានគ្រោះថ្នាក់រំលងពេលដែលអូនរ៉េដើរជាមួយនឹងប្រូរីកហ្នឹងអូនរ៉េក៏បានស្ដីបន្ទោសឲ្យក្រុមរបស់ប្រូរីកតែម្ដងថាពិតជាអត់ដឹងអីមែនតើវាយនៀកវាយអីឲ្យប៉ាល់អីណានិយាយមិនទាន់រួចពីមាត់ផងភ្លាមនោះវងបិសាចនេះក្រេតទាំងអស់ហ្នឹងក៏បានមកដល់ចំណែកឯអូនត្រាអែលជាមួយនឹងប្រូអុកក៏យើងក៏បានវាយជាមួយនឹងនាគទាំងអស់ហ្នឹងទៅយើងឃើញថាអានាគមកក្បាលដែលបានមកកន្លែងអូនរ៉េជាមួយនឹងប្រូរីករបស់យើងហ្នឹងគឺមានពណ៌ក្រហមនៅពេលហ្នឹងអូនរ៉េក៏ចាប់ដើមគិតហើយថាបិសាចនាគពណ៌ក្រហមអញ្ចឹងវាគឺតាន់ខ្លាំងមែនទែនសំបីតអ្នកផ្សងព្រេងដែលមាន A rank ល្មមៗហ្នឹងក៏ពិបាកទប់ទល់ជាមួយវាដែរហើយឥឡូវហ្នឹងពួកគេទាំងពីរគឺពិតជាយ៉ាប់ខ្លាំងមែនទែនព្រោះថាពួកគេគឺសុទ្ធតែជាអ្នកផ្សងព្រេងដែលមានកម្រិតអន់អន់អាមួយ E rank អាមួយ F rank ក៏ប៉ុន្តែប្រូរីករបស់យើងក៏បានឲ្យអូនរ៉េឈរមកកន្លែងទៅរួចហើយគាត់ក៏បានដើរទៅមាត់អាបិសាចនាគហ្នឹងមកដៃដាច់ក្បាលងាប់បាត់ពេលឃើញចឹងអូនរ៉េមានការគាំងជាមួយនឹងប្រូរីកជាខ្លាំងនៅថ្ងៃបន្ទាប់យើងឃើញថាអូនរ៉េនៅតែឈរគាំងផ្លឹកផ្លឹកចឹងព្រោះនាងសឹងតែមិនជឿនោះទេថាមានហេតុការណ៍ទាំងអស់នឹងកើតឡើងចំណែកឯលោក Guild Master វិញក៏រៀងសប្បាយចិត្តដែរនៅពេលដែលឃើញអូនរ៉េរបស់យើងនឹងត្រឡប់មកវិញអត់មានកើតអីបែបនេះរួចហើយគាត់ក៏បានបញ្យល់ប្រាប់អូនរ៉េឲ្យបានដឹងថាក្រុមអ្នកផ្សងព្រេងដែលអូនរ៉េបានចូលរួមការពីម្សិលមិញហ្នឹងគឺសុទ្ធតែជាកម្ពុជាអ្នកផ្សងព្រេងដែលមាន S rank ដល់ហើយនេះហើយតាមរយៈបទពិសោធន៍ការពីម្សិលមិញហ្នឹងវាបានជំរុញទឹកចិត្តឲ្យអូនរ៉េខិតខំប្រឹងប្រែងដើម្បីឲ្យខ្លួនក្លាយទៅជាអ្នកផ្សងព្រេងដែលមាន S rank ដែរក្រោយពីគិតរួចនេះក៏បានហុចកណាត់ជូតះឲ្យលោក Guild Master ព្រាមព្រៀមតែម្ដងអង្គបញ្ញាប់បានតែហាត់ឲ្យបានខ្លាំងក៏ប៉ុន្តែលោក Guild Master ក៏បានប្រាប់ថាអាការងារជូតះហ្នឹងក៏ជាការងាររបស់អូនរ៉េដែរអត់ត្រូវបោះបង់ចោលនោះទេស្របពេលជាមួយគ្នានឹងដែរយើងក៏បានឃើញថាក្រោយពីក្រុមគ្នានេះរបស់ប្រូរីកបានធ្វើការបំញ្ញវងនេករាជហើយពួកគេបានស្វែងរកឃើញត្បូងវេទមន្តពណ៌ក្រហមមួយនៅក្នុងរូងនេករាជរួចហើយប្រូមីសេតរបស់យើងក៏បានខាស់ spell វេទមន្តបើក map របស់គាត់ដើម្បីស្វែងរកត្បូងវេទមន្តបន្ទាប់ទៀតយើងឃើញថាតម្រុយទីតាំងត្បូងដែលពួកគេត្រូវស្វែងរកបន្ទាប់ហ្នឹងគឺនៅទីក្រុងដ៏ធំមួយដែលមានឈ្មោះថាទីក្រុងថូភីយ៉ាហើយទីក្រុងនឹងដែរគឺជាទីក្រុងដែលគេល្បីថាមានកម្ពូលមនុស្សក៏ដូចជាជើងខ្លាំងនឹងច្រើនខ្លាំងមែនទែនអូខេថ្ងៃគ្នាយើងសាច់រឿងកម្ពូលអ្នកផ្សងព្រេងមហាកម្លាំងអេពីសូតទី5របស់យើងគឺត្រូវបានបញ្ចប់ដែលធ្វើណឹងចាំមើលថាតើដំណើរផ្សងព្រេងរបស់ប្រូរីកជាមួយនឹងក្រុមគ្នាគ្នារបស់គាត់នឹងវាទៅជាយ៉ាងណាយើងមានតែរង់ចាំមើលនៅអេពីសូតក្រោយទៀតតែប៉ុណ្ណោះបើសិនជាអ្នកនាងត្រូវការអាវអានីមេស្អាតស្អាតម៉ូដថ្មីថ្មីពេញនិយមអ្នកនាងអាចទៅរកមើលទិញបាននៅក្នុង Page Ha Sakura Store បើសិនជាអ្នកនាងចាប់អារម្មណ៍អ្នកនាងអាចទៅឆែករកម៉ូដនៅក្នុងនឹងបាន
จำแอดมินดัดลิงเพจในขนมดิสคริปชันกลางคอมในขนมนั่งแอดมินบานยกโหมดใหม่ๆมาเชิญกลางแมนเทนมีนโดยเฉียโหมดแอร์วิงเบรเคอร์โหมดแอร์โปรมาบอยงไอ้นั่งไฮนังโหมดแอร์จุดสุขไคซานหายประสันจีนเอาคณีอดจองบานอาเตะอะไรนั่งแอดมินกับเมนลุกข่าวพองได้มีนดับไพ่โหมดอ่ะใช้มือตามนังเตอร์มีนโหมดโปรมาโหมดวิงเบรเคอร์โหมดโตโจเดเวนเจอร์โหมดจุดสุขไคซานมีนครบตังอ่ะโหมดนั่งนังไงเนี่ยนี่อาชัยมือตามนังบ้านบริษัทจีนเนี่ยตอนจังเต็งเต้คอนแต่จดไลค์เพลงนังแบบมวยแบบมวยเต้ดำใบตกเลงเกี่ยวเวงไงคอยจังก็น่าผัวทาเลยนังจับประดามเลงเกี่ยวเวลังไว้ไงโอเคจังเนี่ยนี่ก็เพลย์จ้าบริษัทจีนเนี่ยเธอการ์อาอนาเมย์ก็โดยเฉพาะบอลบอลอนาเมย์ไอ้อาสอาเนี่ยนี่ก็เพลย์โจตุขนงเพกฮาซากราสโตជាចុងក្រោយអរគុណដល់អ្នកនាងដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាអ្នកនាងអស់គ្នាជួបគ្នានៅវីដេអូក្រោយ May the God we bless you